되게 재밌어요. អ្នកទាំងអស់គ្នាការប្រកាសសាសនាស្កឡូក៏ពិតជាគួរឲ្យចាប់អារម្មណ៍ណាស់ 절대 어렵지 않아요. គឺដាច់ខាតអត់ពិបាកទេ 굉장히 쉬워요. ហើយគឺស្រួលខ្លាំងមែនទេ 그리고 복잡하지 않아요. ហើយក៏អត់មានភាពស្មុគស្មាញដែរ 막 죽도록 고생해야 되고 그럴 필요 없어요. ហើយក៏អត់មានភាពចាំបាច់ដែលឲ្យយើងទៅមានការហាត់នឿយរហូតដល់ស្លាប់នោះដែរ 열심히 할 필요도 없습니다. ហើយក៏អត់មានភាពចាំបាច់ដែលឲ្យយើងទៅមានការខិតខំប្រឹងប្រែងខ្លាំងអីនោះដែរ 왜냐하면은 예수는 그리스도이시기 때문에 ហើយអ្វីដែលសារតែព្រះយេស៊ូវទ្រង់គឺជាព្រះគ្រីស្ទ 그분이 나와 함께 계시기 때문에 ដែលសារតែព្រះអង្គហ្នឹងទ្រង់គង់នៅជាមួយនឹងយើង 그리고 하나님의 말씀은 내가 지키는 게 아니에요. ហើយព្រះបន្ទូលរបស់ព្រះជាម្ចាស់វិញមិនខ្ញុំជាអ្នកដែលទៅកាន់វាថារក្សាឲ្យសម្រាប់ 하나님이 성취하시는 거예요. គឺព្រះជាម្ចាស់ទេជាអ្នកដែលធ្វើឲ្យវាបានសម្រាប់ 그리스도 안에 모든 거 다 있습니다. ហើយនៅក្នុងព្រះគ្រីស្ទមានគ្រប់អ្វីទាំងអស់ 그리고 예수가 다 끝내셨어요. ហើយព្រះយេស៊ូវទ្រង់បានបញ្ចប់គ្រប់បញ្ហាទាំងអស់ហើយ 예수는 모든 문제 해결자입니다. ព្រះយេស៊ូវទ្រង់គឺជាអ្នកដោះស្រាយគ្រប់បញ្ហាទាំងអស់ 근데 뭔 말이 필요해? 그죠? បើអញ្ចឹងហើយតើយើងទៅត្រូវការពាក្យពេចន៍អីនិយាយផ្សេងពីនេះទៀត 끝난 거죠? វាបញ្ចប់ហើយមែនទេ 그래서 우리에게는 문제가 딱 하나 있어요. អញ្ចឹងវាមានបញ្ហាតែមួយនៅចំពោះយើង 이걸 안 믿어. គឺការដែលយកជឿ 그것만 해결하면 돼요. អញ្ចឹងយើងគាត់ដោះស្រាយបញ្ហាមួយហ្នឹងគឺជាការស្រាយទេ 되게 쉽죠? អញ្ចឹងវាងាយស្រួលមែនអត់ 원래 쉬운 거예요. អញ្ចឹង 복음이. ដើមឡើយវាស្រួលជាងឯង 하나님이 우리를 고생시키지 않아요. ដោយសារព្រះជាម្ចាស់ព្រះអង្គធ្វើឲ្យយើងមានការហាត់នឿយទេ 내가 스스로 고생길로 막 가는 거야 내가 내 마음대로. ខ្ញុំនេះទេតាមចិត្តរបស់ខ្ញុំនឹងឯងដែលធ្វើឲ្យខ្ញុំទៅកាន់ផ្លូវមួយដែលមានការហាត់នឿយ 그러니까 예수는 그리스도 모든 문제 해결자잖아요. ហើយយើងដឹងហើយថាព្រះយេស៊ូវទ្រង់ជាព្រះគ្រីស្ទហើយជាអ្នកដោះស្រាយគ្រប់បញ្ហាទាំងអស់ហើយ 근데 문제 때문에 24 염려해. ក៏ប៉ុន្តែដោយសារបញ្ហាហ្នឹងហើយធ្វើឲ្យយើង24ម៉ោងមានការកង្វល់ 로마서 8장 32절에 이렇게 돼 있어요. ហើយនៅក្នុងព្រះគម្ពីររ៉ូមចំពោះ8ខ32ក៏មានចែងបែបនេះដែរ 자기 아들을 아끼지 아니하시고 모든 거 다 주셨다. ទ្រង់មិនបានសំចៃទុកនៅព្រះជាបត្រាទ្រង់នោះទេហើយទ្រង់បានប្រទានអ្វីៗទាំងអស់មកកាន់យើង 아들을 우리에게 주실 때는 모든 거 다 주신 거다. ហើយនៅពេលដែលទ្រង់បានប្រទាននៅព្រះជាបត្រាមកគឺទ្រង់បានប្រទានអ្វីៗទាំងអស់រួមជាមួយព្រះជាបត្រាមកដែរ 근데 우리는 맨날 힘들잖아요. ក៏ប៉ុន្តែពួកយើងរងថ្ងៃតែងតែពិបាក 왜 힘들죠? ហើយវិញជាពិបាក 돈도 없고 អត់មានលុយ 건강도 អ 없고 ត់សុខភាព 시간도 없고 អត់មានពេល 뭐 능력도 없고 អត់មានសមត្ថភាព 네, 뭐 특별히 뭐 할 수 있는 뭐 어떤 전문성도 없고 ហើយក៏មានឯកទេសអីដែលអាចធ្វើអ្វីពិសេសបានដែរ 자동차도 있으면 좋겠는데 자동차도 없고 បើមានឡានល្អតែមានឡានជិះទេ 뭐 없는 게 너무 많아. វាមានអ្វីជាច្រើនដែលយើងអត់មាន 그리스도가 없는 거예요. តែដោយសារតែយើងអត់មានព្រះគ្រីស្ទវិញនេះ 분명히 다 줬다고 그랬는데 គឺការពិតណាស់របស់មានជំនឿថាអត់ទេ 다 줬다고 하셨는데 맨날 또 달래. ព្រោះបានមានបន្ទូលថាឲ្យមកទាំងអស់ហើយក៏ប៉ុន្តែរងថ្ងៃតែងតែទៅសុំមកទេ 그냥 하나님이 얼마나 답답하겠어요. គឺថាព្រះម្ចាស់ព្រះអង្គតឹងទ្រង់ប៉ុណ្ណាទៅ 또 화가 나겠죠. 하나님 អ 물리볼 ញ្ចឹងព្រះ 때. ម្ចាស់ព្រះអង្គប្រកាសជាមានការដែលខឹងហើយដូចចឹង 그러니까 우리가 하나님을 좀 기분 좋게 해드려야 되잖아요. អញ្ចឹងហើយយើងគួរណាស់តែធ្វើឲ្យព្រះតីរបស់ព្រះជាម្ចាស់មានភាពសប្បាយ 주님의 마음을 시원하게 해드려야 되잖아. ហើយយើងត្រូវតែធ្វើឲ្យព្រះតីរបស់ព្រះជាម្ចាស់មានភាពលំហើយស្រួល 근데 맨날 징징대 그냥 ក៏ប៉ុន្តែ 하나님. យើងតែងតែមានការដែលដំអូនគេថាត្អូញត្អែ 맨날 그냥 인상 쓰고 그냥 그 방말 우거지 죽상을 해갖고 맨날 내놓으라고 다 줬는데 រាល់ថ្ងៃគឺតែងតែសូមឲ្យព្រះជាម្ចាស់បានប្រទានមកហើយតែងតែមានការដែលគេថាទឹកមុខក្រៀមក្រំអញ្ចឹង 문제도 아닌데 그 문제 때문에 맨날 그냥 염려하고 តែនឹងគេថាវាមិនមែនជាបញ្ហាផងក៏ប៉ុន្តែគឺតែងតែមានការខុសខ្វែងរាល់ថ្ងៃដោយសារខាងនឹងជាបញ្ហា 여러분 이 누림에 대해서 두 가지로 오늘 좀 살펴볼 거예요. នៅថ្ងៃនេះយើងនឹងមើលគេថាពីរបែបអំពីការដែលរីករាយ 무엇이 문제인가? អ្វីទៅគឺជាបញ្ហា 무엇이 응답인가? ហើយអ្វីទៅគឺជាការឆ្លើយតប 이 두 가지가 사실은요 세계복음화예요. តែប៉ុន្តែពីចំណុចហ្នឹងគឺជាការដែលប្រសិនមកដល់កន្លង 신학자들도 신학적인 지식은 많이 있는데 실제 삶 가운데 이거를 잘 몰라. អញ្ចឹងសូម្បីតែអ្នកដែលរៀនគេថាទិដ្ឋិស្លាប់ពេល2ក៏ដោយទោះបីរៀនអញ្ចឹងហើយក៏ដោយក៏ប៉ុន្តែបើជាអត់ដល់ពីការពិតទាំងពីរហ្នឹង 목사님들도 설교 끝내주게 잘해요. ហើយលោកគ្រូមែននេះក៏កែអធិប្បាយយ៉ាងខ្លាំង 뭐 방송 설교도 이 뭐 기독교 TV 이런데 보면요 진짜 설교 끝내줘야 아주. ហើយនៅពេលដែលមើលការដែលផ្សព្វផ្សាយគេថាអំពីការអធិប្បាយគឺវាអត់យ៉ាងអស្ចារ្យយ៉ាងខ្លាំងហ្មង 신학교 교수 박사님들 보면은요 얼마나 아는 게 많은지 몰라요. ហើយបើសិនជាមើលនៅស្រាសាចារនៅសកលអីចឹងគឺបកកែក្នុងការដែលមានការបង្ហាញប៉ុណ្ណា 교회 중직자들도
너무나 귀중한 분들 많잖아요. ហើយក៏មានអ្នកដែលសំខាន់ជាច្រើនដែលដឹកនាំក្រុមជំនុំ 우리 랩런트들 생각만 해도 너무 기분 좋잖아요. ហើយគាត់តែយើងគិតអំពីពួករំណាស់ណាក៏មានអារម្មណ៍សប្បាយដែរ 저는 우리 캄보디아 여러분들 신학생들 생각하면요, 진짜 너무너무 기분 좋아요. ហើយខ្ញុំក៏ពិតជាមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនទែននៅពេលដែលខ្ញុំគិតអំពីសាសនាព្រះអំពីនៅកម្ពុជា 우리 처다, 누, 짠타, 뭐 그다음 니응, 뭐 이런 사람들 보면요, 보고 있는데 더 보고 싶어. អញ្ចឹងនៅពេលដែលសម្រាប់មកកាន់តាមមកកាន់នៅមកកាន់លេខចាំថាអ្នកគឺថានៅពេលដែលសម្លឹងមកឃើញគាត់ថាកណ្ដឹកទៀតចង់ឃើញទៀត 우리 가까이 보면은 되게 이뻐. នៅពេលដែលមើលចិត្ត 멀리서 보면 더 이뻐. មើលពីចម្ងាយកាន់តែស្អាត 네, 눈에 뭐가 씌어서 그래. តែតែរៀងព្រឹក 여러분, 근데 이게 내가 뭐 하려고 여러분들 좋아하겠어요. អញ្ចឹងគឺថាខ្ញុំចង់ធ្វើអីដែលខ្ញុំជឿចិត្តអ្នករាល់គ្នា 여러분들 만날 때마다 내가 돈 들어가는데 អញ្ចឹងមកជួបអ្នករាល់គ្នាខ្ញុំតែងតែអស់លុយណា 그 시간도 다 내야 되고 ហើយខ្ញុំត្រូវចំណាយពេលវេលាទៀត 여기 와서 좋은 거는 내가 두리안을 마음껏 먹는 게 그거 하나 좋아. អ្វីដែលខ្ញុំនិយាយថាចូលចិត្តដល់ពេលមកទីនេះដែលខ្ញុំអាចហូបត្រេនតាមចិត្តខ្ញុំបាន 여러분, 이렇게 세계 보험하는 재밌는 거예요. អញ្ចឹងអ្នកទាំងអស់គ្នាកើតដែលប្រកាសតាមអលស្កលលោកគឺវាសប្បាយចឹង 아, 그래야 하나님이 기뻐하시죠. តើអញ្ចឹងបានព្រះជាម្ចាស់ព្រះអង្គមានអំណរ 승우가 맨날 징징 짜면 엄마 마음이 얼마나 아파. ជាបើសិនជាកូននឹងវាតែងតែមានការដំអូនយំងប់ថារហូតចឹងតើចិត្តម្ដាយដាក់នឹងចិត្តនឹងគិតមិនដែរ 하준이 엄마가 얼마나 사랑하겠어. អញ្ចឹងគឺថាធម្មជនគាត់ស្រឡាញ់កូនប៉ុណ្ណា 뭐 생명을 바쳐서 사랑하죠 គឺ 엄마들은. ស្រឡាញ់ម្ដាយទាំងអស់នោះស្រឡាញ់កូនសឹងតែលេះជីវិតសម្រាប់កូនទៀត 근데 늘 인상 쓰고 있어. ក៏ប៉ុន្តែកូននឹងវាបែរជាតែពាក្យទឹកមុខ 여러분, 하나님이 우리를 사랑하시잖아요. អ្នកទាំងអស់គ្នានឹងថាព្រះជាម្ចាស់ព្រះអង្គស្រឡាញ់យើង 우리는 근데 24 염려해. ប៉ុន្តែយើងវិញខ្វល់24ម៉ោង 그리고 하나님 앞에 얼마나 원망 불평이 얼마나 많은지 몰라. ហើយយើងមានការដែលដំអោយនឹងអាយនឹងមានការដែលរអ៊ូរទាំខ្លាំងប៉ុណ្ណាដែលចំពោះនេះ 여러분, 엄마 아빠의 마음은요, 아이들이 마음껏 뛰놀고 즐거워하고 또 엄마 아빠 때문에 행복하고 이래야 좋잖아요. អញ្ចឹងទឹកចិត្តនៃឪពុកម្ដាយទាំងអស់គ្នាគឺកាលណាតែកូននឹងវារត់លេងវាសប្បាយតាមចិត្តគេថាវាសប្បាយរីករាយវាមានអំណរហើយមានសុភមង្គលដោយសារតែឪពុកម្ដាយនេះគឺធ្វើឲ្យឪពុកម្ដាយគាត់សប្បាយចិត្តដែរ 그리고 너무너무 사랑하잖아요. ហើយគួរឲ្យស្រឡាញ់យ៉ាងខ្លាំង 뭐 돈이 없어서 그렇지 뭐든지 다 해주고 싶잖아. អញ្ចឹងគាត់ថាអត់មានលុយអាចធ្វើអ្វីៗទាំងអស់បាននោះទេតែចង់ធ្វើអ្វីគ្រប់យ៉ាងឲ្យ 하나님의 사랑은 비교가 안 된단 말이에요. ប៉ុន្តែមិនអាចយកមកប្រៀបធៀបជាមួយនឹងក្តីស្រឡាញ់របស់ព្រះវិញទេ 자, 그러면 여러분 무엇이 나에게 문제인가? អញ្ចឹងអ្នកទាំងអស់គ្នាតើមកកាន់យើងអ្វីទៅជាបញ្ហា 나에게 없는 것, អ្វីដែលខ្ញុំអត់មាន 그다음 나에게 부족한 거, អ្វីដែលខ្ញុំខ្វះខាត 나에게 힘든 거, អ្វីដែលមានការលំបាកដល់ខ្ញុំ 그다음에 나에게 뭐 이런저런 많은 이 고난이 있어요. ហើយនឹងការលំបាកផ្សេងៗដែលកើតមានចំពោះខ្ញុំ 또 하는 일이 잘 안 돼, 실패해. ហើយនឹងការបរាជ័យដែលធ្វើអីទៅវាចេះតែអត់កើត 요거를 한번 여러분들이 생각을 한번 해보세요. អញ្ចឹងនេះเราបានគិតពិចារណាលើចំណុចទាំងអស់ហ្នឹងតិច 아, 나한테 뭐가 없는가? តើនឹងខ្ញុំតើវាអត់មានអ្វីទៅ 제일 없는 게 돈이죠. ចាអ្វីដែលអត់មានជាងគេគឺលុយ 그래 나에게 문제가 뭔가? អញ្ចឹងបញ្ហាអ្វីទៅជាបញ្ហាចំពោះខ្ញុំ 아, 이러면 문제가 좀 해결됐으면 ជាពិសេស 좋겠는데. បញ្ហានេះវាដោះស្រាយវាឡងស្អាត 아, 이런 문제가 떠나질 않아. តែបញ្ហានេះវាអត់ចេញពីខ្ញុំ 근데 문제 하나 해결했는데 또 다른 문제가 또 와. ទៅពេលដោះស្រាយបញ្ហាមួយនឹងហើយអាបញ្ហាផ្សេងទៀតវាចូលមក 아, 이러면 문제가 죽을 때까지 있어. ទៅពេលរហូតដល់ស្លាប់ទៅវិញបញ្ហាវាជាមានរហូត 거기다가 또 갑작스럽게 또 뭐 병들기도 해. ហើយជាងនឹងទៀតមានការដែលសុខមានជំងឺកាត់ឡើង 지금 있는 문제도 힘들어 죽겠는데 또 뭐 교통사고도 날 수도 있고요. ហើយកំពុងតែវេទនាចង់ស្លាប់ដោយសារតែមានបញ្ហាហ្នឹងហើយស្រាប់តែមានគ្រោះថ្នាក់ចរាចរណ៍កាត់ឡើង 이런 문제가 끊임없이 나를 이제 ហើយបញ្ហា 따라다니잖아요. ទាំងអស់នេះយើងដឹងហើយថាវាដើរតាមយើងរហូត 그래서 문제 때문에 마음이 안 좋아. ដោយសារបញ្ហាហ្នឹងធ្វើឲ្យចិត្តរបស់យើងវាអត់ល្អ 아, 이런 문제만 없으면 내가 마음껏 좀 공부할 텐데. បើមិនជាមានបញ្ហាទាំងអស់ហ្នឹងខ្ញុំអាចរៀនតាមចិត្តរបស់ខ្ញុំចង់បាន 아, 이러면 내 문제만 좀 해결되면은 내가 좀 더 멋있게 선교할 텐데. បើមិនជាអត់មានបញ្ហាទាំងអស់ហ្នឹងគឺខ្ញុំអាចបំពេញថាកិច្ចកម្មផ្សព្វផ្សាយនឹងអស់បានល្អ 나 정말 전도하고 싶은데 이러면 문제가 자꾸 방해가 된단 말이에요. ខ្ញុំចង់សាងល្អតែបញ្ហាហ្នឹងវាចេះតែមករំខានខ្ញុំហ្នឹង
그리고 건강도 좀 뒷받침이 안 되고 ហើយក៏មិនអាចរករំថាសន្តិភាពមានសុខភាពបានទៀត 그리고 다른 사람들은 전도도 잘하는데 나는 말도 잘 못하고 ហើយអ្នកផ្សេងអញ្ចឹងទាំងអស់គ្នាគេប្រកាសនិយាយតែខ្ញុំវិញក៏មិនសូវមានវោហាទេ 그래서 하나님 이 문제를 좀 해결해 주십시오. អញ្ចឹងទៅសូមព្រះជាម្ចាស់បងដោះស្រាយបញ្ហារបស់ខ្ញុំទាំងអស់ហ្នឹងផង 거의 이제 그렇게 하잖아요. អញ្ចឹងស្ទើរតែទាំងអស់គ្នាគឺធ្វើបែបហ្នឹងហើយ 왜 이렇게 말하는 사람들이 있어요? ហើយក៏មានអ្នកដែលនិយាយបែបនេះ 아, 세계 복음만 나도 하고 싶다. ការផ្សាយនឹងឡើងស្គាល់ខ្ញុំមិនចាំដែរ 나도 캄보디아 선교하고 싶다. 우리 교인들 그렇게 생각하겠지. វាថានៅក្នុងជំនុំឲ្យយើងភាគច្រើនគឺមានការចាត់ខ្ញុំមិនចង់ផ្សាយនៅក្នុងប្រទេសកម្ពុជាដែរ 근데 내가 비행기 표를 끊을 돈도 없는데 ខ្ញុំអត់មានលុយទិញសម្បត្តិយន្តហោះជិះមកផង 니들 캄보디아 간 니네들은 시간이 있어서 가지만 내 시간이 난 절대로 없다. អ្នកទាំងអស់គ្នាមានពេលវេលាជិះប្រចាំមក 나도 저 사람들처럼 시간도 좀 되고 휴가도 낼 수 있고 이러면 참 បើ 좋겠다. សិនខ្ញុំមានពេលហើយអាចខ្ញុំច្បាប់អីបានមកអញ្ចឹងគេល្អហើយ 그리고 내가 비행기 표도 끊을 수 있으면 좋겠다. ខ្ញុំខ្ញុំអាចថាទិញសម្បត្តិយន្តហោះមកគេល្អហើយ 우리 이제 솔직히 세계 복음 하고 싶은 마음은 다 있잖아요. អញ្ចឹងបើនិយាយស្មោះត្រង់ទៅយើងមានចិត្តមួយដែលចង់ធ្វើការប្រកាសសឹងអស់លើស្គាល់លើ 근데 기왕이면은 전도도 좀 잘하고 싶고. ហើយបើសិនណាគឺថាចង់ធ្វើការដែលផ្សព្វផ្សាយល្អឲ្យវាបានល្អហើយ 근데 그러기에는 내 문제가 너무 힘들어. ប៉ុន្តែដើម្បីធ្វើអញ្ចឹងវាថាបញ្ហាមកកាន់ខ្ញុំនេះវាពិបាក 아침에 딱 눈 뜨면은 기도해야 되겠다 이런 마음은 있죠. ព្រឹកឡើងបើភ្នែកវាមានចិត្តមួយថាចង់អធិដ្ឋាន 근데 염려가 먼저 떠올라. ក៏ប៉ុន្តែការដែលកង្វល់នោះវាបានផុសចិត្តមកមុន 제가 이제 힘들 때가 있었어요. អញ្ចឹងវាមានពេលវេលាដែលខ្ញុំមានការលំបាក 아침에 눈 뜨는 게 겁이 나더라고요. វាមានការដែលភ័យក្នុងការដែលបើកភ្នែកពេលព្រឹកឡើង 딱 아침에 이제 깨는 순간 어떤 생각이 드는지 아세요? អញ្ចឹងដឹងទេថាមានការគិតអ្វីដែលវាផលឡើងមកកាន់ខ្ញុំនៅពេលដែលខ្ញុំបើកភ្នែកពេលព្រឹកឡើង 아, 이 문제 해결 안 됐는데 បញ្ហានេះបានដោះស្រាយ 이거 진행 중인데 វាកំពុងកាត់ឡើង 아, 오늘도 변함이 없구나. បងណៃនឹងនៅដដែលហ្នឹងមានអីដល់ 이 염려가 딱 떠오르는 អញ្ចឹ 거예요. ងអាការដែលព្រួយទាំងអស់ហ្នឹងវាកាត់ឡើង 아, 오늘 또 하루를 어떻게 버틸까? មួយថ្ងៃនេះធ្វើមិនទេដើម្បី 끊임없이 이렇게 환란과 공격과 이런 게 있는데 야, 이걸 어떻게 내가 오늘 또 이겨낼까? ការបបោការដែលវាបហាវាលុកចូលមកគឺវាមានអាទាំងអស់ហ្នឹងចូលចឹងតែខ្ញុំធ្វើមិនដើម្បីត្រឹមត្រូវ 거의 대부분 사람들이에요. 문제가 되게 많아요. ស្ទើរតែទាំងអស់នេះមនុស្សហ្នឹងឯងមានបញ្ហាច្រើនណាស់ 그냥 그 문제가 아무리 애를 써도 해결이 안 돼. តែបញ្ហាទាំងអស់ហ្នឹងក៏បីជាខុសខំប្រឹងប្រែងយ៉ាងណាក៏វាដោះស្រាយមិនបាន 우리 강 장로님은 잘 제 말씀 제가 드리는 말씀 이해가 잘 되실 거야. អញ្ចឹងគឺថាគ្រូចាស់ទុំខាងក៏គាត់ជានឹងយល់នឹងអ្វីដែលខ្ញុំនិយាយទៅទៅថា 잠을 자고 일어났는데 현실이 바뀌지가 않아. អញ្ចឹងនៅពេលដែលគេហើយបើកភ្នែកឡើងតែអ្វីដែលជាស្ថានភាពដែលចំពោះមុខហ្នឹងវាមិនផ្លាស់ 여전히 나를 압박하고 이렇게 쪼여오는 그 현실 문제가 그대로 남아 있단 អ្វី 말이야. ដែលជាបញ្ហាដែលចំពោះមុខជាក់ស្ដែងដែលវាមានការដែលសង្កត់មកកាន់ខ្ញុំវានៅតែមិនដានហើយវាដោះស្រាយ 여러분 다 이게 인정하시잖아, 그죠? ហើយទាំងអស់គ្នាក៏ទទួលស្គាល់ដែរមែន 그러면서 이제 교회에서는 안 그런 척 해야 되거든. ដូច្នេះហើយបានជានៅក្នុងចំណុចវាថាមិនវាថាមកក្នុងចំណុចគឺមិនអាចធ្វើអញ្ចឹង 내 속 깊은 곳에 하나님이 주시는 평안이 있는 게 아니고 근심 걱정이 있어. អញ្ចឹងវាថាអ្វីដែលជាសេចក្តីសុខសាន្តដែលពេលជាម្ចាស់បានប្រទាននៅក្នុងខ្លួនណាតែវាបែរមិនមានសុខសាន្តបែរជាមានការដែលព្រួយចិត្តកង្វល់ទៅវិញ 내가 하나님을 안 믿는 게 아니에요. មិនមែនខ្ញុំនឹងមិនថាខ្ញុំនឹង 난 진짜 하나님 사랑한단 말이에요, ខ្ញុំ 그죠? ពិតជាស្រឡាញ់ព្រះជាម្ចាស់មែនទេ 그리고 내가 하나님을 부인하거나 그러지 않아요. ហើយខ្ញុំក៏មិនដែលថាបដិសេធអីព្រះជាម្ចាស់ដែរ 근데 하나님 믿는다고 내가 자부하고 있는데 염려는 떠나지를 않아. ប៉ុន្តែថានៅពេលដែលបោកភ្នែកឡើងអាការដែលភ័យព្រួយទាំងអស់ហ្នឹងវាអត់ចាក់ចេញខ្ញុំទៅ 기도하면 된다는 걸 알고 있어요. ដល់ថ្ងៃថាអធិដ្ឋានទៅវាបាន 근데 솔직히 기도해봤자 안 돼. ប៉ុន្តែស្មោះត្រង់ទៅអធិដ្ឋាននេះកុំតែវានៅតែមិនបានដោះស្រាយទេ 하나님 제발 이 문제 좀 해결해 ព្រះជា 주십시오. ម្ចាស់សូមដោះស្រាយបញ្ហានេះឲ្យខ្ញុំផង 근데 이게 해결이 안 돼요, តែ 그죠? វាអត់ដោះស្រាយបានទេមែនអត់ 앞으로 제가 장담합니다. 아무리 기도해봤자 안 됩니다. អញ្ចឹងខ្ញុំសូមនិយាយប្រាប់ឲ្យដឹងជាមុនថាទោះបីអធិដ្ឋានបាច់ណាស់ក៏ដោយគឺវាមិនដោះស្រាយ 나에게 이제 남들한테 말할 수 없는 가장 심각한 문제가 있잖아요. ប៉ុន្តែវាមានអ្វីជាបញ្ហាធ្ងន់ធ្ងរនៅចំពោះខ្ញុំដែរមិនអាចនិយាយទៅកាន់អ្នកដទៃបាន 거의 이렇게 생각해요. អញ្ចឹងស្ទើរទាំងអស់គ្នាដែលគិតបែបហ្នឹង 제발 이것만 좀 해결했으면 좋겠다. បើសិនជាដោះស្រាយនៅចំណុចនេះបានគេល្អខ្លាំងមែនទេ 그래서 정말 간절히 기도해. តែវាចឹងទៅគឺអធិដ្ឋានយ៉ាងស្មោះស្ម័គ្រ 그죠? 정말 중심으로 기도하잖아요. អញ្ចឹងគឺវាថាអធិដ្ឋានវានៅក្តីមួយហ្នឹង 근데 기도하고 나도 내 눈앞에 있는 현실은 바뀌지가 않아요. អធិដ្ឋាននេះប៉ុន្តែអ្វីដែលមើលឃើញការដែលជាក់ស្ដែងនៅក្នុងមុខហ្នឹងវាផ្លាស់ប្ដូរ 왜 하나님이 이 문제를 해결 안 해주실까? តែមិនជាព្រះម្ចាស់ក៏ដោះស្រាយបញ្ហានេះទេ
왜 나에게는 이렇게 응답이 ហើយ 없는가? បានជាខ្ញុំមានការឆ្លើយតបអញ្ចឹងមកចំពោះខ្ញុំសោះ 그러면서 점점 이제 기도할 마음이 안 생겨요. ហើយបានយើងទៅធ្វើឲ្យដួងចិត្តនៃការដែលអធិដ្ឋាននេះវាកាន់តែបាត់បង់ទៅ 그래 머릿속으로는 이제 이 문제를 어떻게 해결할까 대책을 막 세우죠. ហើយពេលអញ្ចឹងនៅក្នុងខួរក្បាលចាប់ផ្ដើមបង្កើតឡើងនៅវិធីសាស្ត្រដើម្បីនឹងដោះស្រាយនៅបញ្ហាទាំងអស់ហ្នឹង 그러는 동안에 내 영적인 상태는 점점 이제 시들해져요. ហើយអញ្ចឹងទៅគឺធ្វើឲ្យស្ថានភាពផ្នែកព្រលឹងវិញ្ញាណវាកាន់តែមានការដែលគេថាសពោតទៅ 그러면 어떤 일이 생기는지 아세요? តើមានការអ្វីដែលកើតឡើងយ៉ាងណានេះ 기도할 힘이 없어져. អត់មានកម្លាំងអធិដ្ឋានកើតទេ 예배도 되게 힘들어. ហើយការដែលថ្វាយបង្គំបាក់ខ្លាំង 찬송가 부르는데 찬송할 마음이 안 생겨. ការដែលច្រៀងសរសើរដំណើរទៅប៉ុន្តែវាបាច់ជាអត់មានចិត្តមួយក្នុងការច្រៀងសរសើរ 우리 여기 힘든 거를 경험했던 분들은 알 겁니다. អញ្ចឹងអ្នកដែលធ្លាប់មានបទពិសោធន៍ជួបប្រទះនៅការលំបាកគាត់จะដឹងទៅ 찬송가 하는데 찬송가 따라하기 싫은 거야. អញ្ចឹងពេលថាពេលច្រៀងសរសើរដំណើរគឺមានការដែលវាអត់ចង់ក្នុងការដែលតាមច្រៀងតាម 예배 드리는데 전혀 기쁨이 없어. ហើយពេលដែលថ្វាយបង្គំតើមានស្ដីដំណោះក្នុងចិត្តទៅ 기도하면서도 머릿속으로 막 대책을 세워요. ហើយពេលអធិដ្ឋានណាប៉ុន្តែនៅក្នុងខួរក្បាលកំពុងតែរៀបចំនៅអ្វីដែលជាយុទ្ធសាស្ត្រក្នុងការដោះស្រាយ 다들 이렇게 슬퍼지셨어. ហើយជាអ្នកទាំងអស់គ្នាមានការតែខ្ញុំហើយ 제가 너무 슬픈 얘기를 했죠. ខ្ញុំនិយាយរឿងដែលគួរឲ្យសោកសៅពេកមែនទេ 왜 슬퍼하냐? 왜 거기에 동조를 하시냐고 해요. អញ្ចឹងថាហេតុអ្វីបានជាយើងទៅដេញថាយើងទៅយើងស្របប្រការយើង 나 자신의 이야기라는 게 인정이 되시죠? អញ្ចឹងអ្នកទាំងអស់គ្នាទទួលស្គាល់ហើយមិនថាទាំងអស់ហ្នឹងវាជាការដែលនិយាយពីខ្ញុំខ្លួនឯង 그거 해결하자는 거예요. អញ្ចឹងគឺជាការដែលយើងដោះស្រាយអ្នកទាំងអស់នឹងថ្ងៃ 여러분 사람들은요 응답받으려고 애를 써요. អ្នកទាំងអស់គ្នានិយាយទាំងឡាយគឺធ្វើដើម្បីទទួលបានការឆ្លើយតប 나에게 응답이 좀 있으면 좋겠다. បើសិនជាមានការឆ្លើយតបមកចំពោះខ្ញុំល្អមែនទេ 아, 저 사람은 응답을 참 잘 អញ្ 받네. ចឹងអ្នកនោះគាត់បានទទួលការឆ្លើយតបបានយ៉ាងល្អ 내가 이번에 응답 받아갖고 캄보디아 가게 됐어요. 간증해요. លើកនេះខ្ញុំបានទទួលការឆ្លើយតបខ្ញុំទៅប្រទេសកម្ពុជាមានការដែលឡើងថ្លៃទីកន្លែង 25시에 일이 일어나갖고 가게 됐습니다. ហើយគេថាពីកម្មវិធី5ម៉ោងបានកើតឡើងខ្ញុំបានបានជាប់ 그것도 되게 틀린 말이야. អញ្ចឹងនោះក៏ជាការដែលនិយាយខុសដែរ 여러분 응답 받은 사람 보면 부럽죠. តែពេលអ្នកនរគ្នាមកឃើញពីអ្នកដែលទទួលបានការឆ្លើយតបយើងមកទៅគួរឲ្យច្រណែនមែនទេ 저 사람은 참 응답을 받아갖고 자식들이 잘 되는구나. នៅពេលដែលគេទទួលបានការឆ្លើយតបមកទៅកូនចៅគេដូចសំប្រកបដែរ 그리고 아, 저렇게 하나님이 응답을 주시니까는 사업을 잘해서 돈을 많이 នៅ 버는구나. ពេលដែលយើងចាប់ដល់ការឆ្លើយតបអញ្ចឹងទៅអាជីវកម្មរបស់គេដើរល្អជាងគេរកលុយបាន 나는 왜 이렇게 응답이 없을까? ជាខ្ញុំវិញមិនបានមានការឆ្លើយតបចឹងសោះ 나도 응답 받아갖고 보란 듯이 세계 선교 좀 했으면 좋겠다. បើសិនជាខ្ញុំបានទទួលការឆ្លើយតបហើយខ្ញុំអាចធ្វើការដែលបំពេញបេសកកម្មផ្សព្វផ្សាយមិនដឹងល្អនឹងតាមអ្វីដែលការចាត់របស់ 나 진짜 성전 건축하는데 나 건축원금 많이 하고 싶어. ហើយខ្ញុំក៏ពិតជាចង់ដាក់តម្លៃសម្រាប់បេសកម្មផ្សព្វផ្សាយល្អនឹងយ៉ាងច្រើនដែរ 근데 하나님 응답을 주셔야 이놈과 헌금을 តែ 하지. តែព្រះម្ចាស់ផ្ដល់ការឆ្លើយតបខ្ញុំអាចដាក់តម្លៃចឹងបាន 목사님은 누가 헌금했는지 다 알 텐데. គ្រូម្លេះដល់មិនថាអ្នកណាដាក់តម្លៃមិនដាក់ 내가 그래도 적어도 교회에 그래도 장로고 안수집사고 권사인데 យ៉ាងណាក៏ដោយក៏ក្នុងងារមួយដែលជាហៅថាចាប់ទុំក្នុងជំនុំជាគ្រូជំនួយគេថាឬក៏គ្រូដែលបំពេញកិច្ចការព័ន្ធកិច្ចនៅក្នុងក្រុមជំនុំដែរ 그래도 내 체면이 있지 그래도. យ៉ាងណាវាថាត្រូវតែ 그래도 적어도 이 정도는 그래도 좀 해야 វា 되는데. ថាយ៉ាងណាក៏ខ្ញុំត្រូវដាក់ចំនួនប៉ុណ្ណាក៏ប៉ុណ្ណាដែរ 근데 이놈에게 뭐니 해도 머니가 있어야 되는데 បើនិយាយលុយហ្នឹងគេថាត្រូវមានលុយទៅហ្នឹង 그래 또 답답한 거예요. ហើយយ៉ាងទៅធ្វើឲ្យមានការតន្ធាប់ 마음은 다 있거든요. ចិត្តមិនមានដែរ 그래서 세계복음화라고 하는 메시지는 끊임없이 나오잖아요. ហើយការដែលប្រកាស message នៃការដែលប្រកាសខាង online scholar តែងតែចេញមកអត់មានឈប់ឈរ 근데 세계복음화 할 수 있는 응답을 줘야 세계복음화를 하든지 말든지 하지. អញ្ចឹងទៅដល់ការឆ្លើយតបនៅក្នុងការដែលធ្វើកិច្ចកម្មការផ្សព្វផ្សាយនឹង online scholar បានគេថាធ្វើឬក៏មិនធ្វើកើត 아니 하나님이 세계복음화 하라고 했으면서 왜 응답을 안 주시냐 ព្រា 말이죠. មចាប់រងពីទៅលេឲ្យមានការដែលធ្វើកម្មការខាង online scholar ទៅមិនបានធ្វើការឆ្លើយតបមកទេ 여러분들은 신학생들이에요. អ្នកនរគ្នាគឺជាសាស្ត្រាចារ្យពី 그래서 신학을 잘 이렇게 이제 공부를 하셔야 ដូ 돼. ច្នេះហើយយើងត្រូវការរៀនអំពីថាស្ដីអំពីសាស្ត្រាចារ្យពីនេះឲ្យបានល្អ 그래서 여기 오시는 강사분들이 너무 귀중한 분들이잖아요. អញ្ចឹងគ្រូដែលចូលមកបង្រៀននៅទីនេះសិស្សតែជាគ្រូដែល
មានសារៈសំខាន់ខ្លាំងទេ 그분들을 통해서 여러분들이 신학을 잘 정리를 하셔야 돼요. អញ្ចឹងហើយតាមរយៈពួកគាត់ជួយអ្នករាល់គ្នាបានរៀបចំអំពីគេថាទស្សនវិជ្ជាដែលយើងរៀនក្នុងស្លាបព្រះពីបានអស់ 근데 이제 저는 올 때마다 이제 신학으로 아주 훌륭한 강의를 하시는 분들 너무 중요하거든요. អញ្ចឹងមានថាវាសំខាន់ណាស់អំពីការដែលចូលមកហើយនឹងបង្រៀនអំពីស្លាបព្រះអំពីដែលដល់វិស័យសំខាន់ហ្នឹង 근데 저는 여러분들에게 여러분들이 신학 공부할 맛이 나도록 좀 하려고 해요. តែបើខ្ញុំមិនខ្ញុំចូលមកដើម្បីឲ្យអ្នករាល់គ្នាអាចវាថាដឹងរសជាតិដ៏ឆ្ងាញ់នៃថាទស្សនវិជ្ជាស្លាបព្រះពី 그리고 일단 지금 말씀드린 숨기고 있는 거, 나 자신을 숨기고 있잖아요. អញ្ចឹងនឹងឥឡូវនេះអំពីអ្វីដែលខ្ញុំខ្លួនឯងនេះវាបានន័យថាបាត់បានលាក់ទុកណា 그게 좀 해결되기를 바랍니다. ហើយក៏សង្ឃឹមថាទាំងអស់ហ្នឹងយើងអាចដោះស្រាយបាន 자, 무엇이 응답이냐? អញ្ចឹងអ្វីទៅគឺជាការឆ្លើយតប 역시 내 부족한 거 요게 해결되는 게 응답이야. អញ្ចឹងអ្វីដែលខ្ញុំខ្វះខាតទាំងអស់ហ្នឹងវាថាបានដោះស្រាយអត់នឹងជាការឆ្លើយតប 내가 나한테 필요한 거 그게 오는 게 응답이야. ហើយអ្វីដែលខ្ញុំត្រូវការហើយវាចូលមកអូននោះគឺជាការឆ្លើយតប 요 생각을 버려야 돼. អញ្ចឹងយើងបោះបង់ចោលនៅគំនិតហ្នឹង 그렇지 않으면은 죽을 때까지 문제와 응답 두 단어 때문에 너무 힘들어. បើមិនអញ្ចឹងទេពេលមានជីវិតមកគាត់ជាមានការដែលលំបាកយ៉ាងខ្លាំងហើយដោយសារតែពាក្យពីរគឺបញ្ហាហើយការឆ្លើយតបហ្នឹង 그 뭐 여러분들은 좀 어떨지 이제 캄보디아 교회는 어떨지 모르는데 한국에서는 이제 이 예배 때 감사 헌금을 해요. អញ្ចឹងដល់ខ្ញុំមិនដឹងថានៅក្នុងខ្ញុំធ្វើមកតែតែនៅក្រៅវិញនៅរាល់ពេលដែលធ្វើអង្គគឺតែងតែមានការដឹងវាយនៃការអត់គុណ 감사 헌금은 감사해서 드리는 헌금이잖아. អញ្ចឹងយើងដឹងហើយថាដឹងវាយនៃការអត់ប្រគុណហ្នឹងគឺដោយសារតែយើងមានការអត់ប្រគុណហ្នឹងយើងថ្វាយ 근데 언제 감사 헌금 하는지 តែ 아세요? យើងដឹងថានៅពេលដែលគេអត់ប្រគុណ 딱 두 가지야. មានពីរទេ 1번과 2번. គឺលេខ1ឬក៏លេខ2ហ្នឹងដែរ 문제가 해결되면 감사해. តែ 감사하지 뭐 បញ្ 당연히. ហាមួយហ្នឹងគឺមានការដែលអត់ប្រគុណអញ្ចឹងអាហ្នឹងគឺត្រូវតែអត់គុណហ្នឹង 근데 문제가 해결됐다는 것 자체가 틀린 말이야. ក៏ប៉ុន្តែពេលដែលនិយាយថាបញ្ហាមួយហ្នឹងត្រូវបានដោះស្រាយពេលហ្នឹងវាខុសទៅដែរ 무슨 문제가 해결됩니까? អញ្ចឹងគឺថាបញ្ហាអីដោះស្រាយហ្នឹង 이게 이해가 되세요? អញ្ចឹងយល់បានអត់ 저는 고상한 철학을 얘기하는 게 아니에요. ខ្ញុំមិននិយាយអំពីអ្វីដែលជាទស្សនៈអីដល់ពោះអីទៅកាន់អ្នកគ្នាឡើយ 실제 우리의 삶을 얘기하는 គឺ 거예요. កំពុងតែនិយាយអំពីអ្វីដែលជាជីវភាពរស់នៅជាក់ស្ដែងរបស់យើង 나의 24시 현실을 얘기하는 គឺនិ 거예요. យាយអំពីមានថា24ម៉ោងនៃការរស់នៅរបស់យើងជាក់ស្ដែងហ្នឹង 그리고 이제 문제가 해결돼서 감사하고 응답이 와서 감사하는 거예요. អញ្ចឹងទីមួយគឺមានការដែលអរគុណដោយសារគេបញ្ហាមកគេបានដោះស្រាយនេះទីគឺការដែលការឆ្លើយតបបានចូលមកដែរ 굉장히 내가 좀 안 좋은 병에 걸렸단 말이에요. អញ្ចឹងខ្ញុំកាត់មានជំងឺអីមួយដែរម្ដង 근데 이 병이 치료가 តែ 됐어. ជំងឺនេះវាបានព្យា 감사하죠. 당연히 អញ្ចឹង 감사하지. គឺការពិតណាស់ត្រូវតែអរគុណនឹងឯង 사업을 하는데 사업이 망할 것 같아. ហើយវាថាធ្វើអាជីវកម្មតែអាជីវកម្មហ្នឹងវាស្ទើរតែវាមានតែដូច 근데 사업이 기적적으로 회복이 돼 ក៏ 버렸어. ប៉ុន្តែដែលវាការអស្ចារ្យដល់ពុទ្ធហើយហ្មងគឺ 그 វាថាអាជីវកម្មហ្នឹងបានស្ដារឡើងវិញ 집 팔고 다 팔고 이제 나와 쫓겨 나와야 되는데 안 그래도 될 만큼 돈을 좀 벌었어. អញ្ចឹងទៅវាថាតាមពិតត្រូវលក់ផ្ទះត្រូវអាចនឹងមិនចេញពីផ្ទះមិនតែគឺវាបានគេថាស្ដារឡើងវិញអាជីវកម្មហ្នឹងក៏វាល្អប្រសើរហើយរលួយបាន 당연히 감사하죠. អញ្ចឹងជាការពិតណាស់ដែលត្រូវអរគុណ 우리 아들이 우리 딸이 공부를 좀 잘했으면 បើ 좋겠는데 មិនជាកូនស្រីខ្ញុំរៀបបានល្អល្អ 하여튼 이놈아가 영 그냥 공부를 안 해. ក៏ប៉ុន្តែកូនហ្នឹងវាអត់មានរៀនសោះមក 여기 오늘 랩런트 가운데도 공부 안 하는 애 있어. ហើយអញ្ចឹងក្នុងចំណាំរំනම්ដែលមកនេះក៏មានអ្នករៀនដែរ 내가 직접 쳐다보면 창피하니까 내가 그래서 그쪽 반대쪽 អញ្ចឹង 좀. បើខ្ញុំមកចោលអត់ជាអ៊ីនខ្មែរខ្ញុំមកផ្ទុយវិញ 진짜 공부하기 싫어하는 거 내가 나 느낌으로 내가 알 정도야. ខ្ញុំគឺថាគឺគាត់ពិតជាអត់ចង់រៀនដល់កម្រិតមួយដែលធ្វើឲ្យខ្ញុំមានអារម្មណ៍ដឹងទៀត 엄마가 이제 속상한 거예요. អញ្ចឹងទៅម្ដាយគាត់មានការដែលសោកសៅ 근데 갑자기 이놈아가 철이 들었어. ក៏ប៉ុន្តែស្រាប់តែដូចថាវាមានរឿងអី 죽어도 공부 안 하던 애가 스스로 이제 공부를 하기 시작했어. មួយកាត់ឡើងវាថាក្មេងមួយដែលធ្លាប់តែមិនរៀនសោះស្រាប់តែខំរៀន 학교 성적도 100점 만점에 몇 점인지 내가 대충 알거든요. ហើយយើងទៅនៅពេលដែលមើលថាបន្ទូពេញនៅសាលាប្រហែលអីចឹងយើងដឹងថាគាត់ 근데 성적도 막 올라가. តែកម្រិតបន្ទូហ្នឹងក៏ឡើងទៀត 그래서 엄마가 감사헌금했어. ហើយយើងទៅម្ដាយហ្នឹងគាត់បានវាយអរគុណ 드디어 하나님이 내 딸에게 딸이라고 내가 밝혔어요. 내 딸에게 응답을 주셨구나. ទីផតព្រះជាម្ចាស់ប្រងបានប្រទានការឆ្លើយតបមកកាន់កូនស្រីខ្ញុំ 여러분 그래서 이제 감사하잖아요. អញ្ចឹងតែទាំងអស់ហ្នឹងដែលអរគុណដែលយើងដឹងហើយ 그러면 문제가 해결되기 전까지는 감사 없어. អញ្ចឹងមុនពេលដោះស្រាយនៅបញ្ហាហ្នឹងអត់មានការអរគុណ
응답 오기 전까지는 마음이 되게 불편해. អញ្ចឹងមុនពេលដែលការឆ្លើយតបនឹងចូលមកក្នុងចិត្តវិញក៏វាមានការដែលមិនស្រណុក 근데 나에게 있는 문제는 태어나서 죽을 때까지 한 번도 떠나질 않아. ក៏ប៉ុន្តែបញ្ហាដែលខ្ញុំមានហ្នឹងតាមពីកើតមករហូតដល់ស្រទៅវិញវាដែលចាក់ចេញខ្ញុំសក់ 아 이러이러 했으면 좋겠다. 내가 응답됐으면 좋겠다. 그런 거 많잖아요. វាមានច្រើនណាស់ដែលជាចម្លែកដែលថាបើសិនជាបញ្ហានេះវាដោះស្រាយបានចេះឬក៏មានការឆ្លើយតបបានចេះមួយអញ្ចឹងគឺល្អ 근데 거의 대부분 죽을 때까지 안 와. ក៏ប៉ុន្តែស្ទើរតែទាំងអស់រហូតដល់ស្លាប់ទៅវិញក៏ដោយវាអត់មកសោះ 어떤 사람은 이제 교회 다니면서도 로또 복권 머릿속으로 생각하는 사람이 있어요. អញ្ចឹងមានថាដូចអ្នកខ្លះអញ្ចឹងគឺមកក្រុមជំនុំក៏គាត់គិតអំពីគឺថា 그리고 갑자기 아 나한테 좀 큰 돈이 생기는 그 꿈을 꾸기도 해. ហើយអញ្ចឹងទៅក៏សុខមានការដែលយល់សប្តិស្បិនណាថាបើសិនជាមានលុយជាច្រើនដែលខ្ញុំដែលវាកើតមែនមកកាន់ខ្ញុំវាល្អមែនទេ 미안하지만 그런 일은 죽을 때까지 오지 않습니다. អញ្ចឹងជាស្រ័យទៅការទាំងអស់ហ្នឹងរត់ដល់ស្លាប់ទៅវិញក៏វាកើតឡើងដែរ 갑자기 하나님이 복을 주셔갖고 내 머리가 막 좋아졌어. អញ្ចឹងភ្លាមព្រះជាម្ចាស់ប្រទានពរមកហើយស្រាប់តែគប់បានបាន 그래서 성적이 막 성적 1등으로 막 올라가고 ពេលអញ្ចឹងប្រត់បានទូតាបានលេខ1អញ្ចឹងមកស្លាប់ 늘 내가 그냥 허약한 체질이고 이런저런 병도 많아. ហើយក៏តែងតែមានទម្លាប់មួយដែលមិនសូវល្អដូចជាជំងឺច្រើនអញ្ចឹងទៅ 근데 하나님이 기적을 주셔갖고 몸이 건강해졌어. ក៏តែព្រះម្ចាស់ផ្ដល់នេះអាពុទ្ធថាអស្ចារ្យមួយអញ្ចឹងទៅធ្វើឲ្យរាងកាយសុខភាពនោះវាបានល្អមកមួយ 네, 그런 일은 죽을 때까지 오지 ប៉ុ 않습니다. ន្តែកិច្ចការទាំងអស់ហ្នឹងចង់ថាវាដល់ដល់ស្លាប់ទៅវិញក៏ដោយវាកើតឡើងទេ 왜 그런지 제가 결론을 내릴게요. តែអ្វីបានជាអញ្ចឹងខ្ញុំនឹងនិយាយដីសង្ខេប 문제 많은 게 응답이야. អញ្ចឹងការដែលយើងស្គាល់បញ្ហានោះហើយគឺជាការឆ្លើយតប 나는 아무것도 없다. 이게 응답이야. ខ្ញុំអត់មានអ្វីទាំងអស់នោះហើយគឺជាការឆ្លើយតប 그래 우리 거꾸로 알고 있단 말이에요. ហើយនេះគឺយើងដឹងផ្ទុយវិញហ្នឹង 맞잖아요. ដឹងវាជាការតែត្រឹមត្រូវវាមិនមែនអញ្ចឹងទេ 요셉이 자기 형들하고 사이가 안 좋아. អញ្ចឹងយូសេហ្វគាត់មានទំនាក់ទំនងអត់ល្អជាមួយពួកបងប្រុសគាត់ទេ 여러분 사이 안 좋으면은 마음 편하지 អញ្ចឹង 않잖아요. យើងដឹងហើយតែណាទំនាក់ទំនងអត់ល្អនោះចិត្តហ្នឹងក៏វាមិនសំណប់ស្រួលដែរ 그래서 하나님 앞에 요셉이 기도해. អញ្ចឹងគឺវាមានដូចថា 하나님 나 형들하고 좀 잘 좀 지냈으면 좋겠습니다. អាចនឹងយូសេហ្វគាត់អាចថាអូព្រះខ្ញុំចាំមិនសិនជាខ្ញុំមានទំនាក់ទំនងល្អមួយពួកបងប្រុសខ្ញុំ 형제 간에 사이좋게 지내야 집안 분위기도 좋고 막 អ 그렇잖아요. ញ្ចឹងយើងដឹងហើយថាតួទីបងប្អូននឹងមានទំនាក់ទំនងល្អជាមួយគ្នាអញ្ចឹងទៅបានធ្វើបរិយាកាសនៅក្នុងផ្ទះនោះវាបានល្អដែរ 막 형들이 막 미워하니까는 얼마나 마음이 안 អញ្ចឹង 좋겠어요. បើសិនជាពួកបងប្រុសនឹងស្អប់មកកាន់គាត់អញ្ចឹងគឺចាត់មកគាត់នឹងការពេលអត់មានភេទដែលស្រួលល្អប៉ុណ្ណា 요셉의 문제 형들이 미워하는 거. អញ្ចឹងអ្វីដែលជាបញ្ហារបស់យូសេហ្វនោះគឺជាការដែលបងប្រុសពួកបងប្រុសគាត់នឹងស្អប់បងគាត់ 요셉의 응답 형들하고 사이좋게 지내는 거. អញ្ចឹងការឆ្លើយតបរបស់យូសេហ្វគឺជាការដែលមានការដែលទំនាក់ទំនងល្អស្យកសម្រងគ្នាជាមួយពួកបងប្រុសគាត់វិញ 맞아요, 틀려요. នឹងត្រូវឬខុស 틀리잖아. នឹងវាខុសហ្នឹងឯង 여러분 요셉이 형들하고 사이좋게 이 사이가 안 좋은 거 이게 응답이에요. អញ្ចឹងអ្នកទាំងអស់គ្នាការដែលថាយូសេហ្វគាត់មានទំនាក់ទំនងមួយដែលវាមិនល្អជាមួយនឹងពួកបងប្រុសរបស់គាត់ហើយគឺជាការឆ្លើយតបដល់យូសេហ្វ 모든 사람이 다 그런 건 아니겠죠. ប៉ុន្តែមិនមែនថាគ្រប់ទៅកាន់មនុស្សទាំងអស់សិតតែអញ្ចឹងទេ 요셉하고 형들하고 사이가 안 좋아야 형들도 살고 요셉도 살아. អញ្ចឹងតើតែទំនាក់ទំនងរវាងយូសេហ្វជាមួយនឹងពួកបងប្រុសរបស់គាត់អត់ល្អទៅធ្វើឲ្យទាំងយូសេហ្វក៏រស់ហើយនឹងពួកបងប្រុសគាត់ក៏រស់ 그 사이 안 좋은 것 때문에 요셉의 가정이 가문이 살아버려요. អញ្ចឹងដោយសារតែទំនាក់ទំនងមិនល្អរបស់គាត់នឹងហើយដែលធ្វើឲ្យទាំងក្រុមគ្រួសាររបស់យូសេហ្វនឹងមានការរស់ពេលណា 그래서 노예로 끌려가잖아요. មកពីអញ្ចឹងហើយដែលនាំឲ្យយូសេហ្វត្រូវបាន 말이 그렇지. 여러분 노예로 팔려갈 때 얼마나 អញ្ចឹង 무섭겠어요. អ្នកទាំងអស់គ្នាថាវ័យប៉ុណ្ណឹងហើយត្រូវបានលក់ទៅធ្វើជាទេសកលសុថាមានការភ័យខ្លាចខ្លាំងណាស់ 여러분 우리가 만약에 누구한테 납치가 됐어. អញ្ចឹងបើសិនជាយើងមានការថាដូចនេះណាចិត្តកម្រិតយកទៅ 우리 애들이 승우나 하준이가 누가 나쁜 놈한테 납치됐어. អញ្ចឹងបើសិនជាគេថាហាជនឬក៏គេថាពួក 얼마나 ក្មេងត្រូវបានគេចាប់យកទៅ 얼마나 무섭겠어요, 그죠? អញ្ចឹងសួរថាភ័យខ្លាចខ្លាំងប៉ុណ្ណា 근데 요셉이 하나님 내가 지금 노예로 갑니다. 이 문제 해결해 주십시오. មិនតែជាមួយយូសេហ្វវិញអរព្រះយើងចាស់ខ្ញុំត្រូវបានលោកទេសកលឲ្យសូមដោះស្រាយ 아니라니까요. គាត់បានថាអញ្ចឹងទេ 노예가 응답이에요. តែគាត់ជាទេសកលនោះការឆ្លើយតប 노예로 가는 게 아니고요. 세계보험하러 가는 거야, 그게. គាត់មិនទៅជាទេសកលនោះទេនោះគឺជាការដែលគាត់ធ្វើការប្រកាសក្នុងសកលលោកវិញ 애굽이라고 하는 강대국에 노예 아니면 갈 일이 없어 그 អ 당시에는. ញ្ចឹងនៅសម័យកាលមួយហ្នឹងបើសិនជាមិនទៅជាទេសកលចូលទៅនោះទេគាត់មិនអាចចូលទៅក្នុងទឹកដីនៃអេស៊ីបដែលជាកថាប្រទេសមហាអំណាចនឹងបានទេ 아, 지금이야 뭐 강대국에 뭐 유학도 가고 돈 벌러도 가고 이렇게 អ 가잖아요. ញ្ចឹងនៅបច្ចុប្បន្ននេះយើងដឹងថា
ចូលទៅទីមហាអំណាចហ្នឹងគេថាទៅរលុយឬក៏ទៅរៀននៅក្រៅប្រទេសអញ្ចឹងវាទៅបានហើយ 뭐 우리 너무나 잘 알잖아요. យើងដឹងយ៉ាងច្បាស់ហើយ 요셉이 누명을 쓰고 감옥에 가잖아요. ហើយយូសាវិញគាត់ត្រូវគេចាប់ប្រកាន់ហើយគាត់ត្រូវជាប់សង្គម 문제죠. វាជាបញ្ហាណា 요셉 너의 문제를 한번 얘기해봐라. អញ្ចឹងឥឡូវយូសានិយាយពីបញ្ហារបស់អ្នកមើល 그럼 이거 얘기하겠지. អ 힘든 ញ្ចឹ 거. ងគាត់ប្រកបជានិយាយណាបញ្ហាលំបាកទាំងអស់របស់គាត់ 형들이 미워하는 거. ការដែលបងប្រុសគាត់ស្អប់ 노예로 간 거. ការដែលគាត់ទៅជាទេសកល 누명 쓴 거 억울하죠. ការដែលគាត់មានការដែលទៅចិត្តដោយសារគេចាប់ប្រកាន់ 감옥에 간 거. ហើយការដែលជាប់គុក 그게 이제 기도 제목이죠. នឹងជាចំណងជើងអធិដ្ឋានរបស់គាត់ 그게 해결되는 게 응답이라고 ហើយ 생각하죠. ប្រកបជាគិតថាការដោះស្រាយនៃបញ្ហាទាំងអស់នោះគឺជាការឆ្លើយតបមកកាន់គាត់ 여러분 이거 꾸며서 하는 얘기 아니잖아. អ្នកទាំងអស់គ្នានេះមិនមែនជាការដែលទៅតុបតែងអីក្នុងការនិយាយមកទេ 여기에서 벗어나지를 못하는데 예수는 그리스도래. អត់បានដោះខ្លួនឲ្យរួចចេញពីបញ្ហាទាំងអស់នោះផងតែនិយាយថាព្រះយេស៊ូវជា 하나님이 나와 함께 계신데. ហើយគាត់និយាយថាព្រះយេស៊ូវចាំរបស់ខ្លួនជាមួយ 그러면서 777 기도 맨날 해. ហើយបន្តមកទៀតគាត់អធិដ្ឋានប្រពៃពីជាងរាល់ថ្ងៃ 여러분 이게 이해가 되시죠? អ្នកទាំងអស់គ្នាយល់ទេមែនទេ 저는 극심한 환란 가운데 이거를 제가 응답받았어요. ហើយខ្ញុំទទួលបានការឆ្លើយតបនៅក្នុងការដែលគេថាលំបាកដ៏ខ្លាំងមួយ 제 인생 최고의 응답은 환란이었습니다. ចាអ្វីដែលជាការឆ្លើយតបដ៏វិសេសបំផុតនៅក្នុងជីវិតរបស់ខ្ញុំគឺជាការដែលលំបាកហ្នឹង 여러분 이게 정말로 믿어주셔야 돼요. នេះគឺអ្វីដែលអ្នកទាំងអស់គ្នាត្រូវតែជឿមែនទេ 되게 쉽죠? វាងាយស្រួលខ្លាំងណាស់ 그러면 기도가 좀 바뀌겠지. អញ្ចឹងទៅយើងប្រកាសជាផ្លាប់ដោអធិដ្ឋាន 왜 그런지에 대한 이유는 제가 두 번째 강의 때 얘기할 អ 거예요. ញ្ចឹងហេតុអ្វីបានជាអញ្ចឹងហេតុផលអ្វីខ្ញុំនឹងនិយាយនៅពេលម៉ោងទី 우리 다 아는 얘기예요. វាជាអ្វីដែលអ្នកទាំងអស់គ្នាគឺបានតាមទាំងអស់ 두 គ្នា 번째 강의 제목은 예수는 그리스도예요. ហើយចំណងជើងនៃការដែលបង្រៀននៅម៉ោងទី2ព្រះយេស៊ូវគឺជាព្រះ 내가 10년 후에 여기 와도 예수는 그리스도 또 얘기할 អ 거예요. ត់ទៅវិញខ្ញុំមកនេះ10ឆ្នាំទៀតដល់ការខ្ញុំនឹងនិយាយទៀតអំពីព្រះយេស៊ូវជា 왜냐면 10년 후에도 문제와 응답 때문에 갈등하거든. ហើយអ្វីដែលថា10ឆ្នាំទៀតក៏ដោយមានការដែលគេថាចំនួនរបស់ខ្លួននោះគឺដោយសារតែបញ្ហានៃការចាត់ចោល 그렇게 해서 그 다음 세 번째 강의는 기도에 대해서 얘기해 줄 ដូ 거예요. ច្នេះហើយនៅម៉ោងទី3នឹងនិយាយប្រាប់អំពីការអធិដ្ឋាន 그리고 교회가 뭔지, ហើយក៏និយាយប្រាប់ដឹងថាតើក្រុមជំនុំជាម៉េច 하나님 나라가 뭔지, ហើយនគររបស់ព្រះអញ្ចឹងជាម៉េច 또 인간의 시간과 하나님의 시간이 틀려요. ហើយពេលវេលារបស់ព្រះនិងពេលវេលារបស់មនុស្សខុសគ្នា 그렇게 해서 진짜로 기도 24 속으로 들어가는 거. អញ្ចឹងដើម្បីបែបឆ្នាំគឺយើងត្រូវតែចូលទៅក្នុងការអធិដ្ឋានគឺមួយមក 여러분들이 여기에 대해서 직접 이거를 체크를 한번 해보세요. ផ្នែកទាំងអស់នេះគឺឲ្យអ្នករាល់គ្នាមានការដែលឆែកដល់ចាប់ខ្លួនខ្លួនឯង 내가 교회에서는 또 우리 신학교에서는 선사 같은 얼굴을 하고 있는데 실제로 내가 지금 고민하는 거 힘든 건 뭐지? 이걸 한번 기록을 한번 អញ្ 해보세요. ចឹងអ្នករាល់គ្នាមានការដែលកត់ត្រាទៅចេះអូនៅក្រុមចំណុំខ្ញុំប្រៀបដូចជាពួកទេវតាគុំតែប្រធាននៃក្រៅនឹងតើអ្វីទៅគឺជាការដែលធ្វើឲ្យខ្ញុំមានការកង្វល់មានការដែលគេថាព្រួយទាំងអស់ហ្នឹងហើយយើងបាន 평상시에 내가 사람들하고 있을 때는 잊어버려요. ជាធម្មតាពេលខ្ញុំនឹងជុំគ្នាជាមួយមនុស្សនេះខ្ញុំភ្លេច 내가 카페 가서 커피를 마시고 그 다음에 친구들하고 놀고 이럴 때는 잊어버린단 말이에요. អញ្ចឹងពេលខ្ញុំទៅហាងកាហ្វេទៅផឹកកាហ្វេលេងមួយមិត្តភក្តិខ្ញុំភ្លេចយ៉ាងទាំងអស់ 그러다가 나 혼자 있을 때 តែនៅពេលខ្ញុំនៅម្នាក់ឯងវិញ 딱 또 찾아와. ចឹងអាទាំងអស់ហ្នឹងគឺវាបានចូលមកកាន់ខ្ញុំ 아, 이 세상에 나 혼자밖에 없구나. នៅលោកីនេះខ្ញុំមានតែម្នាក់ឯង 나는 참 외롭다. ខ្ញុំពិតជាឯកាខ្លាំង 나는 과연 누군가? ខ្ញុំជាអ្នកណាទៅទៅ 왜 나는 이렇게 나를 속이면서 살아야 និយាយ 되는가? ថាពេលខ្ញុំត្រូវរស់នៅខុសគ្នាអញ្ចឹង 그런 생각이 들 때가 있을 អ 거예요. ញ្ចឹងវាមានពេលវេលាដែលមានការដែលគិតណាស់ទាំងអស់ហ្នឹង 이걸 한번 체크를 해보세요. នេះជាអ្វីដែលអ្នករកឃើញត្រូវឆែក 요것이 해결되는 게 누림이야. អញ្ចឹងការដែលដោះស្រាយបញ្ហាទាំងអស់ហ្នឹងហើយគឺជាការដែលរីករាយ 문제가 없어지는 게 누림이 វាមិនមែ 아니에요. នបញ្ហាហ្នឹងវាបានរលាយបាត់វាជាការដែលយើងរីករាយទេ 문제는 그대로 있어. អញ្ចឹងបញ្ហាវានៅតែជាបញ្ហាវានៅដែរ 문제가 좀처럼 없어지지 않아요. អញ្ចឹងគេថាបញ្ហាហ្នឹងវាមិនមែនរលាយសូន្យទៅ 근데 문제가 없어져야 내가 마음이 편할 거라고 생각해. បើតែយើងបានគិតថាតើតាបញ្ហាហ្នឹងវារលាយបាត់ទៅគឺចិត្តរបស់ខ្ញុំស្រួល 그거는 불신자들은 누구나 다 그렇습니다. នោះគឺជាការដែលអ្នកណាក៏ធ្វើអញ្ចឹងស្មិតតែអ្នកដែលមិនជឿក៏គិតចឹងដែរ 아, 문제를 좋아하는 사람이 누가 អ្នក 있겠어요, ណាជឿ 그죠? ចិត្តបញ្ហាមែនអត់ 아니 뭐 돈도 없고 몸도 병들고 그다음에 뭐 이런저런 많이 갈등 생기고 이게 좋은 건 អញ្ចឹង 아니잖아요. យើងបានថាដូចការអត់លុយការដែលមានជំងឺរាងកាយហើយមានជំនួយធ្វើទាំងអស់ហ្នឹងវាមិនល្អណាស់ 근데 그거는 하나님 없는 사람들 얘기거든. ក៏ប៉ុន្តែទាំងអស់ហ្នឹងគឺជាពេលរបស់ពួកអ្នកដែលអត់មានព្រះជំចាស់ពីយើង 근데 우리는
하나님의 자녀잖아요. ក៏ប៉ុន្តែពេលយើងរកគ្នាវិញយើងដឹងថានេះគឺជាកូនរបស់ព្រះយេស៊ូវ 내가 구원받았잖아요. ខ្ញុំទទួលបានព្រះទ្រព្យ 그러면 생각이 좀 틀려야지. ដូច្នេះហើយយើងគួរតែមានការដែលគិតខុសគ្នាពីអ្នកវិទ្យាទាំងអស់ 그래서 이런 거를 깊이 내가 하나님 앞에 물어보고 생각하는 거예요. ដូច្នេះហើយនៅចំពោះព្រះយេស៊ូវចាស់ឲ្យយើងមានការដែលគិតពិចារណានិងសាកសួរយ៉ាងស៊ីជម្រៅ 그게 기도 24예요. អញ្ចឹងនោះហើយគឺជាការដែលឋាន24នោះ 하나님하고 정말 솔직하게 대화하는 거예요. នោះគឺជាការដែលយើងមានការសន្ទនាយ៉ាងស្មោះត្រង់នៅចំពោះព្រះយេស៊ូវ 왜 기도 24냐? ហើយវិញជាហៅថាការឋាន24នោះ 염려 24니까. ដោយសារតែការខ្វល់ខ្វាយ24ម៉ោងដែរនោះ 우리는 떡 24거든. យើងវិញគិតពីដូចថាអាហារបរិភោគ24ម៉ោង 그래서 기도도 24가 돼야 돼. អញ្ចឹងការអធិដ្ឋានត្រូវតែ24ម៉ោងដូចគ្នាដែរ 기도 24 되려고 노력하는 게 아니야. អញ្ចឹងដើម្បីឲ្យបានការអធិដ្ឋាន24ម៉ោងមិនមែនដោយការខំប្រឹងប្រែងរបស់យើងទេ 딱 이거를 딱 깨달으면 돼. នេះគឺជាការដែលត្រូវតែភ្ញាក់ផ្អើល 이게 진짜 맞다라는 거를 인정하면 돼요. អញ្ចឹងយើងគ្រាន់តែទទួលស្គាល់ថាអូអានេះវាពិតជាអញ្ចឹងទេ 여러분 문제가 여러분들에게 수십 가지가 있을 겁니다. អញ្ចឹងអ្នកទាំងអស់គ្នាបញ្ហាវាប្រកបជាចូលមកកាន់អ្នករាល់គ្នាគេថាជាច្រើនរាប់រយ 그래서 하나님 앞에 이제 솔직해지는 게 중요해요. ក៏ប៉ុន្តែការដែលអ្នករាល់គ្នាមានភាពស្មោះត្រង់នៅចំពោះព្រះអញ្ចឹងវាគឺជា 정말 하나님 앞에 솔직해질 때 아 이게 보니까 문제 아니네. 요게 딱 깨달아지는 순간이 와. នៅពេលដែលយើងមានភាពស្មោះត្រង់នៅចំពោះព្រះជាម្ចាស់មែននោះវានឹងវាថាវានឹងមានខណៈដែលក្រែមួយដែលវាចូលមកកាន់យើងថាអូនោះវាមិនជាបញ្ហាសោះ 이게 염려한다고 절대 해결 안 되거든요. តែមិនហ្នឹងក៏វាមិនអាចដោះស្រាយបានតែថាតាមរយៈការដែលយើងទៅខ្វល់ខ្វាយនេះ 기도해도 해결 안 돼요. ទៅពេលដែលយើងអធិដ្ឋានដើម្បីដោះស្រាយក៏វាមិនអាចដោះស្រាយបានដែរ 아니 하나님이 예수 이름으로 기도하면 응답한다고 하지 않았습니까? តែព្រះជាម្ចាស់មកបានសន្យាថាបើអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវបានការឆ្លើយតប 근데 내가 예수 이름으로 기도하는데 왜 이 문제가 해결이 안 됩니까? ខ្ញុំគឺថាអធិដ្ឋានក្នុងនាមព្រះយេស៊ូវតែមិនបានដោះស្រាយនៅបញ្ហានេះ 내가 정말 하나님 앞에 진실되게 간절히 기도하는데 왜 안 되냐 말이죠. ខ្ញុំបានអធិដ្ឋានយ៉ាងស្មោះត្រង់យ៉ាងចេញពីចិត្តអត់កាន់ព្រះម្ចាស់ហើយមិនជាបញ្ហាអនវាដោះស្រាយ 그거는 간단합니다. វាងាយស្រួលទេ 하나님이 응답 주신 거예요, 그게. នោះគឺជាការដែលព្រះប្រកាសថាចំកាន់យើងហើយ 문제가 해결 안 되는 게 អញ្ចឹ 응답이에요. ងការដែលមិនដោះស្រាយបញ្ហានោះបានហើយគឺជាការឆ្លើយតបមក 왜 그런지 아세요? តែវិញជាចឹងយល់ទេ 문제 아닌데 뭐. 원래부터 문제 아니었었어요. នឹងវាមិនជាបញ្ហាតាំងពីដើមម្ល៉េះវាមិនជាបញ្ហាដល់យើង 아, 문제 아닌 걸 붙잡고 해결해 달라고 그러면은 그거 안 되잖아요. អញ្ចឹងបើសិនជាយើងទៅចាប់យកអ្វីដែលជាមិនមែនបញ្ហាទេហើយយើងទៅសុំឲ្យព្រះម្ចាស់ដោះស្រាយបញ្ហានេះវាមិនកើតទេ 문제라고 생각하는 순간부터 모든 게 다 꼬여버리는 អ 거예요. ញ្ចឹងកាលណាតែយើងគិតថានោះវាជាបញ្ហាវាទៅជាការដែលវាខុសវាទុយទៅវិញចាប់ពីពេលនឹងមកដែរ 그래서 나에게 있는 100가지 문제를 해결하는 방법이 있습니다. ដូច្នេះហើយវាមានវិធីសាស្ត្រក្នុងការដែលយើងអាចដោះស្រាយនៅបញ្ហា100មកបាទ 아, 이건 이 비밀인데 이거 នេះជា 알려주면 안 កំ 돼요. បាំងនេះជាកំបាំងខ្ញុំគួរតែ 우리 문제가 100가지가 있어. អញ្ចឹងយើងមានបញ្ហា100មក 너도 문제 많지? នៅមានបញ្ហាច្រើនទេ 너도. 문제 많잖아. នៅបញ្ហាច្រើន 근데 그 내가 나에게 있는 그 문제 해결하는 방법 នេះមានវិធីសាស្ត្រដែលអាចដោះស្រាយនៅបញ្ហាដែលខ្ញុំមាន 오히려 간단합니다. ទៅវិញវាងាយស្រួលទេ 문제 아니다라고 선포해 버리면 돼요. គាត់និយាយប្រកាសថាវាមិនជាបញ្ហាហើយ 아, 이게 비밀인데 이거. នឹងជាកំបាំង 근데 이제 문제가 또 있어. ក៏តែវាមានបញ្ហាផ្សេងទៀត 문제 아니다라고 선포했는데 또 염려가 돼. នៅពេលដែលប្រកាសថាវាមិនជាបញ្ហាហើយតែមានការខុសហើយ 이게 거짓 선포 때문에. អញ្ចឹងនឹងដោយសារតែយើងបានប្រកាសទៅជាការខុសហ្នឹងឯង 그래서 하나님 앞에 거짓말만 안 하면 돼요. ដូច្នេះយើងគាត់តែកុំឲ្យខុសនៅចំពោះគេអញ្ចឹងទៅបានហើយ 나는 응답 없다 이렇게 생각하잖아요. យើងគិតថាខ្ញុំអត់មានការឆ្លើយតបសោះ 저에게도 아, 좀 이렇게 좀 응답이 왔으면 좋겠다. 인간적으로 그런 건 많지요. ហើយក៏មានការដែលយើងគិតបែបគេថាមនុស្សហ្នឹងបើសិនជាមានការឆ្លើយតបបែបនេះចូលមកកាន់ខ្ញុំវាការអោ 제가 어떤 때는 아, 내가 좀 영어를 좀 더 잘했으면 좋겠다. ពេលខ្លះខ្ញុំមានការគិតថាខ្ញុំខ្ញុំបកកាយភាសាអង់គ្លេសជាងនេះល្អ 제가 러시아 저 그쪽 선교를 많이 하거든요. ដោយសារតែខ្ញុំទៅបំពេញបេសកកម្មសិក្សានៅខាងប៉ៃរ៉ាស៊ី 러시아를 공부하다가 저 중단했어. អញ្ចឹងទៅនៅពេលគេថារៀនរុស្ស៊ីនឹងឯងតែវាបានខកខានហើយនៅក្នុង 아, 하나님 좀 내가 세계복음 하는데 어느 날 갑자기 러시아어가 딱 터져갖고 그냥 막 이렇게 했으면 좋겠다 이런 생각 들어요. ខ្ញុំមានការគិតថាអូព្រះចាស់ខ្ញុំគង់តែបំពេញបេសកកម្មសិក្សានៅរុស្ស៊ីទៅថ្ងៃណាមួយតែខ្ញុំនិយាយរុស្ស៊ីដែរអញ្ចឹងដល់អី 그리고 내가 골프를 친단 말이에요. ហើយខ្ញុំគេថាលេងកីឡាវាយកូនបានកូន 근데 김봉환 목사 알지요? ស្គាល់គ្រូគេមកខាងនេះមែនទេ 이놈아 나한테는 저 진짜 골프 완전 나한테 저 밑에 하수거든. អញ្ចឹងគាត់ម្នាក់នោះគឺជាអ្នកដែលគេថាសម្រាប់តែគាត់លេងកីឡាវាយកូនបាល់លើកទេជាងខ្ញុំខ្លាំងមែនទេ 근데 내가 몇 년 동안 이렇게 뭐
다른 것 때문에 이렇게 골프를 잘 못했어요. តែខ្ញុំដោយសាររបួសអញ្ចឹងហើយក៏ខ្ញុំខាន់លេងកីឡាវាយកូនប៉ាន់រាប់ឆ្នាំដែរ 지금은 그누마가 계속 나를 이겨요. 가끔씩. ហើយដល់ពេលខ្ញុំទៅគឺប្រហែលដងដូចថាពេលខ្លះគាត់មានការតែឈ្នះលើខ្ញុំ 하나님 내가 더도 말고 그냥 내 실력 발휘만 좀 하게 해달라고. ហើយខ្ញុំក៏ខ្ញុំក៏តាមព្រានអញ្ចឹងឲ្យបងដោះស្រាយបញ្ហាសុខភាពរបស់ខ្ញុំ 여기 RTS 할 때 서대성 목사 왔었죠. ហើយលោកគ្រូសិស្សដែលស្រាប់ដែលគាត់ទៅចូលមកទីនេះបង្រៀន 15년 전에 그걸 완전 내가 갖고 놀았거든. ហើយ 테니스. គាត់នៅនោះគឺគាត់បានដូចថាយកខ្ញុំជាការលេងសាច់15ឆ្នាំហើយ 그리고 이제 나는 우리 대장님이 유광수 목사님이 골프를 하기 때문에 뭐 스승 따라가야 되니까는 나도 이제 골프를 했어요. អញ្ចឹងទៅគេថាដោយសារខ្ញុំដើរជាមួយគ្រូយូគាត់គឺជាដូចថាគ្រូខ្ញុំអញ្ចឹងហើយក៏គាត់ជាអ្នកវេកលេងកូនបាល់ខ្ញុំក៏ត្រូវលេងដែរ 그래서 테니스를 15년 동안 쉬었어. អញ្ចឹងទៅដូចថា15ឆ្នាំគាត់ 서대성 목사가 일주일에 6번 테니스를 친 거야. អញ្ចឹងទៅដូចថាលោកគ្រូសតេសពវិញនិយាយថាប្រាប់អំពីអាវិធីនេះខាង 몇 년 동안 레슨 받고 ហើយអញ្ចឹងទៅប្រហែលឆ្នាំអញ្ចឹងណាដូចថា 테니스 클럽에 가입해 갖고 시합 막 나가고 គាត់បានប្រាប់ក្នុងការដែលលេងហើយក៏ទៅប្រកួតអញ្ចឹងទៅ 15년 만에 테니스 치는데 내가 밥이야 밥 완전히. ហើយអញ្ចឹងទៅដូចថាត្រឹមរៀបទៅ15ឆ្នាំហ្នឹងហើយរៀបថាគេឡើងខ្លាំងអញ្ចឹងហើយខ្ញុំប្រៀបដូចជាអាហាររបស់គេហូបចឹង 그리고 은근히 무시하는데 아주 되게 안 좋더라고요. ហើយទៅគេមកស្រាមខ្ញុំលេងមានអារម្មណ៍ល្អសោះ 하나님 내 테니스 실력 좀 업그레이드 좀 시켜주십시오. ខ្ញុំថាទៅព្រាមចឹងព្រាមចាស់សូមអត់ត្រេតតែមកកើឡើងសមត្ថភាពរបស់ខ្ញុំការលេង 여러분 응답 받기를 원하는 거 많이 អញ្ចឹង 있잖아요. អ្នកទាំងអស់គ្នាថាមានអ្វីដែលគេថាតែយើងចង់បានគឺច្រើន 근데 물어보세요 이제 스스로 តែឥឡូវនេះយើងសួរមកកាន់ខ្លួនឯងមក 나한테 뭐가 문제냐? ថាតើអ្វីទៅជាបញ្ហាដល់ខ្ញុំ 그리스도 없는 게 문제예요. ក៏ដែលអត់មានព្រះគ្រីស្ទវាជាបញ្ហា 그리스도 안 믿는 게 문제예요. ក៏ដែលអត់ជឿព្រះគ្រីស្ទវាជាបញ្ហា 나에게 뭐가 응답이냐? តើមកកាន់ខ្ញុំអ្វីទៅគឺជាការឆ្លើយតប 과연 나는 응답이 진짜 없냐? អញ្ចឹងតើខ្ញុំពិតជាអត់បានការឆ្លើយតបไหม 그리스도 없는 게 그게 문제예요. ប៉ុន្តែការដែលអត់មានព្រះគ្រីស្ទនោះហើយគឺជាបញ្ហា 여러분 응답 다 와 있습니다. អញ្ចឹងអ្នកទាំងអស់គ្នាគឺមានការឆ្លើយតបដែលចូលមកដល់យើងទាំងអស់គ្នា 그러면 모든 사람들의 기도는 오로지 두 가지거든요. 1번과 2번이거든. ត្រូវការទីឋានទាំងអស់របស់មនុស្សទាំងឡាយហ្នឹងគឺមានតែពីរចំណុចហ្នឹងហើយបើចំណុចមួយទេទីពីរ 그래서 이것이 해결되면은요 기도가 이제 기도 제목이 바뀌어. អញ្ចឹងគឺកណ្ដាលដោះស្រាយនៅបញ្ហាពីរចំណុចហ្នឹងនោះវានឹងមានការផ្លាស់ប្ដូរចំណងទាំងអត្ថរបស់យើងហើយ 1번, 2번 기도 안 합니다. អញ្ចឹងយើងគាត់จะអត់អធិដ្ឋានលេខ1ឬក៏លេខ2នោះទេ 문제 ដោយ 아니니까는. សារវាមិនជាបញ្ហាដល់យើង 또 나는 모든 게 다 응답돼 있기 때문에 ហើយដោយសារតែទាំងអស់វាគឺជាការឆ្លើយតបមកដល់យើង 더 이상 응답 필요 អ 없어요. ញ្ចឹងយើងអត់មានត្រូវការការឆ្លើយតបអីជាងនឹងទេ 내가 응답이라고 생각하는 그거는요 응답 아니에요. អ្វីដែលយើងគិតថាវាជាការឆ្លើយតបតែវាមិនការឆ្លើយតបនោះទេ 오히려 응답은 반대편에 있어요. ហើយផ្ទុយទៅវិញគឺការឆ្លើយតបវានៅផ្នែកផ្ទុយពីនឹងទេ 내가 이것 좀 해결했으면 좋겠다라고 하는 문제가 있죠. ហើយក៏វាមានអ្វីដែលជាបញ្ហាដែលយើងគិតថាអូនដោះស្រាយទៅវាល្អ 그 문제가 최고 응답이야. ប៉ុន្តែបញ្ហាមួយហ្នឹងវាគឺជាការឆ្លើយតបដល់វិសេសអស្ចារ្យដល់យើង 하나님 말씀이 그렇게 돼 있어요. ថាវាប្រៀបបន្ទូលរបស់ព្រះម្ចាស់គឺបានជួយហើយ 그래야 우리가 세계복음 할 수 តែ 있습니다. អញ្ចឹងបានយើងអាចមានការដែលបានស្គាល់អល់ស្គាល់បាន 그럼 이 두 개의 문제가 해결되면 어떻게 되느냐? គឺនៅតែបញ្ហាទាំងពីរនេះបានដោះស្រាយតែវាទៅជាយ៉ាងម៉េច 어떤 것에도 영향받지 않아. ទោះបីជាមានអ្វីក៏ដោយគឺយើងអត់រងឥទ្ធិពលមកដែរ 이게 누림이에요. នោះគឺជាការដែលយើងរីករាយ 뭐에 영향 안 받냐? អញ្ចឹងយើងអត់ទទួលរងឥទ្ធិពលពីអីមក 돈 없어도 괜찮아요. ទោះបីអត់ដែរក៏មិន 돈 없으면 사람들 성질 부리잖아요. អញ្ចឹងមនុស្សទាំងណាអត់លុយមានការដែលសំបាយ 어떤 사람은 배고프면 성질 부리는 사람 있더라고. ហើយនេះអញ្ចឹងកាលណាតែក្លែនអញ្ចឹងគឺមានការច្រឡំខំមក 중국집에 가갖고 짜장면을 시켰어요. ហើយពេលទៅផ្ទះអញ្ចឹងកំងចាស់ចាំញ៉ាំមក 근데 옆에 사람 옆에 테이블에 거기도 시켰어요. ហើយប៉ុន្តែដូចថាទៅទីកំងហើយអ្នកនៅក្បែរក៏មានការកំងដែរ 근데 내가 먼저 시켰는데 저기를 먼저 갖다 주는 ហើយ 거예요. ខ្ញុំកំងមុនកុំតែបាញ់ទៅយកដូចថាកំងហ្នឹងទៅឲ្យអ្នកនៅក្បែរមុនវិញ 그래갖고 살인 난 적 있어요. អញ្ចឹងទៅស្រុកមានគេថាភេទកម្មដែលសម្រាប់គេថា 하여튼 먹는 거에 약한 사람들 되게 많아요. អញ្ចឹងមានមនុស្សដែលមានភាពកុំស្រាវរឿងហូបចុកនឹងមានច្រើន 영향 많이 받잖아. តែទទួលរងឥទ្ធិពលខ្លាំងមក 돈에 영향 받죠. ទទួលរងឥទ្ធិពលពីលុយ 남들 말에 영향 ទទួល 받지. រងឥទ្ធិពលពីពេលសម្ដែងអ្នកដទៃ 현실에 영향 받죠. ទទួលរងឥទ្ធិពលពីគេថាអ្វីដែលភាពជាក់ស្ដែង 문제가 10가지 있으면 10가지 영향을 받아. តែតែមានបញ្ហានោះរងឥទ្ធិពលមកដល់ 10가지 곱하기 몇을 해야 돼 អ 또. ញ្ចឹងបើសិនជាដូច
វាថាគុណ10នឹងទៀតហើយវា 왜냐면 그 문제에 딱 붙잡히면은요 생각이 꼬리를 물고 계속해서 이어져 가. អញ្ចឹងហើយកាលណាតែចាប់ជាប់វាថាដោយបញ្ហាហ្នឹងហើយគឺធ្វើឲ្យគំនិតហ្នឹងណាវាប្រតិជាប់នឹងគំនិតហ្នឹងគឺប្រតិបញ្ហាចូលមក 응답이 없으면은 기가 죽잖아요. អញ្ចឹងហៅថាកាលណាតែអត់ទទួលបានការឆ្លើយតបមកគឺគាត់ 그 자신감이 없어지죠. ប្រកបជាវាមានការដែលគេថាបាត់បង់ទំនុកចិត្ត 일하거나 공부하거나 그럴 마음이 잘 안 អត់ 생겨. មានទំនុកចិត្តហើយក៏អត់មានចិត្តមួយចង់ធ្វើការចង់រៀន 심지어는 교회 갈 마음도 안 생겨. ហើយជាងនឹងទៀតអត់មានចិត្តមួយថាចង់មកក្រុមជំនុំ 응답이 없어서. ស្រាប់មានការឆ្លើយតប 근데 응답이 없는 게 응답이에요. ក៏ប៉ុន្តែកាលណាមានការឆ្លើយតបហ្នឹងណាវាគឺជាការឆ្លើយតបមកយើងវិញទេ 이거는 굉장히 제가 고상한 얘기를 하는 게 អា 아니에요. នេះវាមិនជាការដែលខ្ញុំនិយាយនៅអ្វីដែលការឲ្យហត់នឿយទេ 우리의 믿음은 머리로 내 생각에 붙잡히는 건 믿음이 아니에요. ព្រោះអីសេចក្តីជំនឿរបស់យើងការដែលចាប់ជាប់ជាមួយនៅអ្វីដែលជាគំនិតដែលថា 그래서 이거는 여러분들이 늘 여러분들 정식기도 하시잖아요. វាមិនជាការតែសេចក្តីជំនឿតែឲ្យដូចថាពួកយើងរកគ្នាមានការដែលអធិដ្ឋាន 그리고 여기 우리 내가 여기 그 캄보디아 신학교 너무 감사하는 게 여러분들은 계속해서 새벽에 기도하고 예배드리고 또 이제 말씀 이제 받고 또 현장 가고 이게 난 너무 감사하더라고요. ចាំបើខ្ញុំមានការដែលអរគុណមែនតើសម្រាប់គេថានៅសម្រាប់ខ្ញុំនៅប្រទេសកម្ពុជានោះគឺយើងមានការដែលអធិដ្ឋាននៅពេលយប់ហើយយើងមានការដែលថ្វាយបង្គំហើយយើងមានការដែលស្ដាប់ព្រះបន្ទូលហើយចង់ទៅទីកន្លែងជាស្អី 그리고 여러분들 이제 개인적으로 기도 24를 이제 다 하시잖아요, 조금씩. ហើយអ្នកទាំងអស់គ្នារៀបចំតខ្លួនគឺយើងម្ដងបន្តិចដែលយើងមានការដែលអធិដ្ឋានពេល4ម៉ោង 그때 이 기도를 한번 해보세요. ហើយនៅរាល់ពេលនោះសម័យអ្នករកគ្នាបានសាកល្បងអធិដ្ឋានចំណាត់ទាំងអស់នេះ 문제 해결해 달라고 기도하지 មកអធិ 말고 ដ្ឋានដោះស្រាយនឹងបញ្ហាដូចយ៉ាងបានដោះស្រាយនោះ 나한테 있는 이 문제가 진짜 문제 맞나? គឺថាបញ្ហាដែលមកកាន់ខ្ញុំនេះវាជាបញ្ហាមែនទេ 스스로에게 물어보고 하나님께 물어보고 ហើយយើងបានសួរមកកាន់ផ្នែកផ្ទាល់ហើយយើងសួរទៅកាន់ព្រះចាស់ 내가 원하는 응답은 과연 무엇인가? អញ្ចឹងអ្វីដែលការឆ្លើយតបខ្ញុំចង់បានតែជាបែបទៅ 불신자와 똑같지 않냐? អញ្ចឹងសួរថាការឆ្លើយតបមួយហ្នឹងវាមិនដូចពួកអ្នកមិនជឿតែគេចង់បានដែរ 그렇다면 나는 진짜 응답이 없나? អញ្ចឹងបើបែបឆ្នាំនេះតែខ្ញុំពិតជាបានការឆ្លើយតបទេ 내가 바라고 있는 그 응답이 진짜 그게 맞는 거냐? អញ្ចឹងអ្វីដែលឆ្លើយតបខ្ញុំកំពុងចង់បានវាជាការត្រឹមត្រូវ 이 기도가 굉장히 하나님 기뻐하시는 អញ្ចឹង 기도예요. ការដែលខានទាំងអស់ហ្នឹងវាជាការខានមួយដែលព្រះចាស់អត់មានអំណរខាង 저는 한 3년 6개월 전부터 그런 과정을 좀 겪었습니다. ខ្ញុំរយៈពេលប្រហែលជា3ឆ្នាំ6ខែខ្ញុំមានការដែលគេថាជួបប្រទេសនៅស្ថានភាពបែបហ្នឹង 그래서 저는 저도 사람이기 때문에 영향을 많이 받죠 អញ្ 아직도. ចឹងដូចថាខ្ញុំជាមនុស្សដែរដូច្នេះហើយនៅឡើយក៏ខ្ញុំមានការដែលទទួលរងឥទ្ធិពលជាច្រើន 근데 분명한 게 있어요. ក៏ប៉ុន្តែមានអ្វីដែលជាភាពប្រកបច្បាស់មួយ 나는 더 이상 필요한 거 없어요. ចំពោះខ្ញុំគឺអត់មានអ្វីដែលត្រូវការជាងនឹងទៀតទេ 나에게는 아무것도 문제 없어요. ហើយទោះបីជាអ្វីក៏ដោយវាមិនជាបញ្ហាចាំមកកាន់ខ្ញុំទេ 그리고 저는 그 어떤 것에도 영향을 뭐 조금은 받겠지만은 안 받아요. ហើយទោះបីជាគេថានៅចំពោះអត្ថបទនឹងវាអាចមានការរងឥទ្ធិពលតិចតួចក៏ដោយប៉ុន្តែគឺខ្ញុំមិនទទួលរងឥទ្ធិពលពីទាំងអស់ហ្នឹងឡើយ 그 우리 교회가 이제 교회를 새로 개척하고 3년 만에 교회 빌딩을 지었어요. 건물을 지었어요. អញ្ចឹងក្រុមជំនុំរបស់យើងគឺបានបង្កើតការពីក្រុមជំនុំថ្មីហើយរវាងតែ3ឆ្នាំគឺយើងបានកសាង 근데 지금 세계 경제도 어렵고 한국 경제도 되게 어렵거든요. ឥឡូវនេះវិធានសេដ្ឋកិច្ចលើស្ពឡូប្រទេសសេដ្ឋកិច្ចលើផ្ទះកណ្ដាលវាមានភាពលំបាក 그리고 은행에서 대출이 지금 다 중지됐어요. ហើយឥឡូវហ្នឹងក៏មានការដែលកាត់ដាច់ទៅជាមួយនឹងការដែលបញ្ចើយកគ្នាទេ 한국 정치도 굉장히 혼란스러워요. ហើយឥឡូវនេះមានភាពបបោចំពោះគោលនយោបាយនៅប្រទេសកូរ៉េ 그리고 우리 다락방 하는 우리 단체에 어마어마한 이 핍박과 혼란의 철퇴가 내리쳤어요. ឥឡូវនេះក៏វាមានការដែលបៀតបៀនការធ្វើទៅបំណងយ៉ាងខ្លាំងទៅកាន់ក្រុមដែលគេថាមកកាន់ក្រុមគេថាថាដែលយើងមានការផ្សព្វផ្សាយមិនអត់ 그래서 다락방 하는 교회가요 3분의 2가 다 무너져. 3분의 2 숫자가 3분의 2가 다 도망가고 3분의 1만 남았어요. ហើយចឹងទៅគេហៅថា2/3នៃគណៈក្រុមចំនួនត្រាក់បានត្រូវបានដួលរលំឬក៏គេថាត្រូវបានបែកទៅអញ្ចឹងនៅសល់តែមួយគេថា2/3 그런 대다수의 교회가 지금 교회 건물 있는 사람들 내가 아는 사람들 굉장히 많이 교회를 팔려고 내놨어요. អញ្ចឹងហើយក្នុងចំណោមអ្នកដែលខ្ញុំដឹងគឺថាអ្នកដែលមានអគារក្រុមជំនុំដែលគាត់ក្រុមជំនុំការក្រុមជំនុំហ្នឹងគឺមានបំណងចង់លក់អគារ 뭐 교인이 별로 없으니까 이제 작은 데로 이렇게 좀 옮기기도 하고요. អញ្ចឹងទៅដោយសារតែអត់មាន
គឺថាពួកជំនុំមកទេចឹងហើយគឺចង់លក់ដើម្បីដោយការក្រុមជំនុំទូចវិញ 우리에게 어떤 장로님이 저한테 이제 물어보더라고요. អញ្ចឹងមានគូជំនុំនេះគាត់បានសួរមកកាន់ខ្ញុំ 목사님 너무 기쁘시죠? លោកគ្រូវាមានស្ដីម្ដងខ្លាំងណាស់នេះ 이게 꿈인지 생신지 모르겠습니다. អញ្ចឹងនឹងវាមិនដឹងថា 와, 이건 진짜 하나님의 놀라운 응답이고 기적입니다. នឹងជាស្គ្រីស្បានក៏មិនវាគឺជាការដែលការឆ្លើយតបវាថាអត់ចាយ៉ាងសុខមករបស់ព្រះចា 아, 이 난리 와중에 어떻게 우리가 이렇게 했는지 꿈만 같습니다. អញ្ចឹងនៅក្នុងរស្សាអញ្ចឹងតើវាអាចធ្វើឲ្យមួយឆ្នាំបានយ៉ាងម៉េចទៅវាគឺជាការអស្ចារ្យ 목사님 너무 감사하고 너무 기쁘시죠? លោកគ្រូមានការអរគុណហើយជាស្ដីម្ដងនេះខ្លាំងណាស់នេះ 그래서 제가 대답을 잘 안 했어요. ខ្ញុំក៏មិនឆ្លើយទៅឲ្យបានថាឲ្យដែរ 왜냐하면은 뭐 그다지 뭐 기쁘거나 그다지 감사하거나 그런 마음이 잘 안 생기더라고. ដោយសារវាមិនមែនជាការដែលថាអរគុណឬក៏ជាការដែលអីអំណរខ្លាំងអីនោះទេ 많은 목사님들이 깜짝 놀라는 거예요. អញ្ចឹងគ្រូវាច្រើនមានការដែលពីបែប 어떻게 이런 일이 있을 수 있냐. អញ្ចឹងអាចមានការអញ្ចឹងកាត់ឡើងបានទៅវិញទេ 다들 형편을 알잖아요, 상황을. អញ្ចឹងថាគ្រប់គ្នាគឺដឹងហើយពីស្ថានភាពនឹងវា 그래서 야, 도대체 이 비법이 뭐냐? 어떻게 해서 그렇게 응답받았냐 ហើយ 물어보더라고요. គឺសួរអញ្ចឹងតើវិធីយុទ្ធសាស្ត្រវិធីសាស្ត្រយ៉ាងដើម្បីបានការចាត់តបនេះ 그래서 제가 간단히 기도 24를 좀 얘기를 해줬어요. ហើយយើងខ្ញុំក៏បាននិយាយងាយៗអំពីការអធិដ្ឋាន24ម៉ោងប្រាប់ទៅ 그랬더니 저한테 물어본 사람들 100%가 다 그렇게 다시 질문하더라고요. ទៅអ្នកដែលសួរមកកាន់ខ្ញុំថា100%ហ្មងគឺមានការដែលថាសួរសួរមកបាទ 기도 24 나도 알고 있다. ហើយខ្ញុំដឹងហើយ24ម៉ោង 근데 그 기도 24 말고 그 말고 또 뭐 있을 거 아니냐. ក៏ប៉ុន្តែគឺថាមិនប្រាប់ខ្ញុំ24ម៉ោងទេអ្នកគួរប្រាប់ខ្ញុំថាវាមានអីផ្សេងទេដើម្បីធ្វើចឹង 나는 맨날 나는 기도하러 내 한적한 곳을 갔다. ហើយខ្ញុំតែងតែថាទៅអធិដ្ឋាននៅកន្លែងខ្ញុំដែរ 아, ខ្ញុំ 나도 그거 알고 있어. 그래도 뭔가 있을 거 아니냐. ខ្ញុំអានេះខ្ញុំដឹងហើយខ្ញុំមិនដឹងដែរអញ្ចឹងសួរថាមានអីផ្សេងទៅទេ 뭔가를 내놓으라는 거예요. អញ្ចឹងគឺជាការដែលប្រាប់ដើម្បីឲ្យថាប្រាប់ពីអ្វីមួយមកកាន់ 저는 주일날 교회 갈 때 양복 입고 가지 않아요. អញ្ចឹងខ្ញុំនៅពេលដែលខ្ញុំទៅក្រុមជំនុំថ្ងៃទឹកខ្ញុំអត់ស្លៀកឯកសណ្ឋានដូចស្លៀកយ៉ាងជា 운동복 추리닝 입고 배낭 메고 나는 교회 가요. 주일날. អញ្ចឹងសម្រាប់ថ្ងៃទឹកផងដែរគឺឯកសណ្ឋានដូចហាត់ប្រាណអញ្ចឹងហើយក៏ 물론 이제 교회 가서 이제 예배 때는 이제 양복으로 갈아입죠. ជាការពិតណាស់ដែលពេលទៅពេលអញ្ចឹងហើយតែដល់ពេលមកបាញ់អង្គមនោះគាត់ផ្លាស់ដូរឲ្យពេលជាអាវក្រសេអញ្ចឹងណា 나는 예배 끝나고 난 산에 가려고. ដើម្បីគេពេលជាប់កាត់អង្គមនោះខ្ញុំចង់ឲ្យ 산에 제가 등산을 가거나 운동하러 가는 건 아니에요. អញ្ចឹងខ្ញុំដូចថាទៅភ្នំនោះខ្ញុំមិនមែនដើម្បីទៅឡើងភ្នំឬក៏ទៅវិជាជាដំ 이제 ណើរ 마지막 강의 때 이제 제가 얘기할 거예요. អញ្ចឹងនៅពេលដូចថាម៉ោងចុងក្រោយខ្ញុំនិយាយប្រាប់ 기도 24면은 다 끝납니다. អញ្ចឹងកាលណាតែអធិដ្ឋានពេលមុនមកហើយគឺបញ្ចប់ 근데 기도 24가 되기 이전에 해야 될 게 있어. ក៏តែមុននឹងបានដូចថាការធ្វើពេលមុនមកនោះគឺត្រូវមានអ្វីដែលធ្វើជាមុនសិន 1번하고 2번 이거 답을 얻는 거예요. អញ្ចឹងគឺជាការដែលទួលចម្លើយចំពោះនៅចំណុចលេខ1និងលេខ2 그래야 기도 24가 ក៏ 돼. អញ្ចឹងបានអាចអធិដ្ឋានពេលមុនមកបាន 기도 24가 이제 되어지는 거죠. អញ្ចឹងការអធិដ្ឋានពេលមុនមកគឺវាគាត់តែទៅការតែម្ដង 그때부터 25시 일이 나와요. ដល់ពេលនោះហើយដែលគេកម្ម25ម៉ោងកាត់ឡើង 25시 일은 전도 선교로 나타나요. អញ្ចឹងគេកម្ម25ម៉ោងគឺបើកបង្ហាញឡើងជាកម្មសម្អល់ពីកម្មសម្អល់ 여러분 그렇게 해서 여러분 요 누림이 드셔야 돼. អញ្ចឹងដោយចំណុចនេះហើយដែលអ្នករកនេះត្រូវតែអាចនិយាយជាមួយបាទ 그러면 1번, 2번이 이제 남아 있단 말이에요. ដូច្នេះហើយវានៅសេសតលេខ1និងលេខ2នោះ 괜찮아요. អត់អីទេ 문제가 많이 있어도 ទោះ 괜찮아요. បីជាមានបញ្ហាច្រើនក៏មិនដែរ 응답이 안 와도 ទោះ 괜찮아요. បីជាមានការឆ្លើយតបទៅមកក៏មិនដែរ 왜냐하면은 이미 최고 응답이 계속 오는 거기 តែ 때문에. បើដោយសារតែការឆ្លើយតបដ៏ពិសេសអស្ចារ្យនឹងវាគឺថាបន្តទៅមក 오늘 이 말씀이 여러분들에게 성취되기를 ហើយ 바랍니다. ខ្ញុំសង្ឃឹមថាព្រះបន្ទូលរបស់នេះនឹងបានបំពេញសម្រាប់ទៅដល់អ្នករកនេះ 하나님 은혜를 អរគុណ 감사드립니다. គុណរបស់ព្រះជាម្ចាស់ 우리가 문제 때문에 많은 염려를 합니다. ដោយសារតែបញ្ហាយើងមានការដែលកង្វល់ច្រើន 문제 해결을 위해서 기도합니다. ហើយយើងបានអធិដ្ឋានសម្រាប់ការដោះស្រាយបញ្ហាទាំងនោះ 나는 응답이 없다고 생각할 때가 많이 있습니다. មានពេលច្រើនដែលយើងគិតថាខ្ញុំទទួលបានការឆ្លើយតប 나도 남들처럼 응답받기를 원하는 그런 마음이 តែ 있습니다. ក៏មាននឹងចិត្តមួយដែលខ្ញុំគិតថាចង់បានទទួលការឆ្លើយតបដូចជាអ្នកដទៃដែរ 이 생각이 바뀌게 해 ទ្រង់ 주시옵소서. បានឆ្លាស់ដល់នៅគំនិតទាំងអស់នេះសម្រាប់ខ្ញុំផង 정말 사실적인 믿음 가운데 들어가게 해 សូម 주시옵소서. ឲ្យយើងអាចចូលទៅក្នុងសេច
នៃជំនឿដែលយើងជឿយ៉ាងពិតប្រាកដទៅស្ដែង 누림이 세계복음화인 것을 알게 해 សូម 주시옵소서. ឲ្យយើងដឹងថាការរីករាយនោះហើយគឺជាការដែលប្រកាសផ្សាយអស់លើសកល 어떤 것에도 영향받지 않을 만큼 기도를 누리게 해 주시옵소서. វាអាចរីករាយជាមួយឋានមួយដល់កម្រិតដែលយើងមិនទទួលរងអត្ថប្រយោជន៍ពីអ្វីទាំងអស់ 이미 모든 것이 다 있기 때문에 더 이상 필요한 게 없다고 고백하게 해 주시옵소서. ហើយដោយសារតែពួកយើងមានអ្វីៗទាំងអស់ជាស្រេចហើយដូច្នេះសូមឲ្យយើងអាចសារភាពបានថាយើងមិនត្រូវការអ្វីផ្សេងពីនេះទេឡើយ 영향받지 않는 누림 속으로 들어가게 해 សូមយើងអាច 주시옵소서. ចូលទៅក្នុងការដែលរីករាយមួយមិនទទួលរងអត្ថប្រយោជន៍ពីអ្វីទាំងអស់ 예수 그리스도의 이름으로 기도드리옵나이다. 아멘. 아멘.